listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sê ray. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកពីរដ្ឋធានី Washington នាងខ្ញុំម៉ៅសុធានីសូមជម្រាបសួរលោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃពុធ800ខែបឋមសាទឆ្នាំមមែសប្បស័កពុទ្ធសករាជ2559ហើយដល់ត្រូវនឹងថ្ងៃទី8ខែកក្កដាគ្រិស្តសករាជ2015ជាកិច្ចចាប់ផ្ដើមនេះនាងខ្ញុំសូមអញ្ជើញលោកនាងកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃប្រឆាំងធ្វើពហិការកិច្ចប្រជុំរដ្ឋសភាពិភាក្សាច្បាប់អង្គការសមាគមតំណាងរាជគណៈបក្សប្រជាជាតិអញ្ជើញលោកវ៉ាកំហុងឲ្យទៅពិនិត្យមើលបញ្ហាបង្គោលព្រំដែនកម្ពុជាវៀតណាមនៅតំបន់ជម្លោះក្រុមការងារពិនិត្យមើលការបោះឆ្នោតនៅកម្ពុជាអឺរ៉ាជួបប្រជុំគ្នាដាក់អនុសាសន៍ទៅគោលជបគ្រូបង្រៀនមួយចំនួននៅវិទ្យាល័យជាស៊ីមបឹងកេងកងប្តឹងទៅរដ្ឋមន្ត្រីក្រសួងអប់រំឲ្យដកតំណែងនាយកសាលាពីរឿងពុករលួយចារួមនឹងព័ត៌មានសំខាន់មួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានពិស្ដាលោកហូវ៉ាន់តំណាងរាជគណៈបក្សប្រជាជាតិបញ្ជាក់ថាគណៈបក្សប្រជាជាតិនឹងធ្វើពហិការកិច្ចប្រជុំរដ្ឋសភាដើម្បីពិភាក្សាសេចក្តីព្រាងច្បាប់អង្គការនិងសមាគមនៅថ្ងៃពុធនេះចាលោកហូវ៉ាន់ដែលជាប្រធានគណៈកម្មការអង្កេតបោសសម្អាតនិងប្រឆាំងអំពើពុករលួយនៃរដ្ឋសភាផងដែរនោះបានមានប្រសាសន៍បន្តថាការធ្វើពហិការនេះគឺដើម្បីជំរុញរដ្ឋសភាបញ្ជូនសេចក្តីព្រាងច្បាប់នេះទៅទីស្តីការគណៈរដ្ឋមន្ត្រីវិញដើម្បីកែតម្រង់មាត្រាមួយចំនួនដែលប៉ះពាល់ដល់សិទ្ធិសេរីភាពរបស់អង្គការសង្គមស៊ីវិលនិងដើម្បីអង្គការទាំងនោះមានឱកាសគ្រប់គ្រាន់ចូលរួមផ្ដល់អនុសាសន៍កែលម្អលើសេចក្តីព្រាងច្បាប់នេះបានមូលហេតុមកពីយើងបានមើលឃើញថាច្បាប់នេះនៅមានភាពចម្រូងចម្រាសដ៏ខ្លាំងអំពីសង្គមស៊ីវិលអំពីមហាជនអំពីសមាគមរាប់ម៉ឺននៅក្នុងប្រទេសកម្ពុជាដែលពុំបម្រើការគឺគាត់មិនឈប់ចិត្តទេគាត់មិនយល់ស្របនឹងច្បាប់នេះដែលមានការរំលោភសិទ្ធិជ្រៀតជ្រែកដល់ការងារជាធម្មតារបស់ពួកគាត់ចាកាលពីចុងខែមិថុនាសមាជិកគណៈកម្មាធិការចិនត្រៃមកពីគណៈបក្សប្រជាជាតិបានបោះឆ្នោតបដិសេធមិនឲ្យរដ្ឋសភាយកសេចក្តីព្រាងច្បាប់ដ៏ចម្រូងចម្រាសនេះទៅពិភាក្សាប៉ុន្តែដោយសារតែសម្លេងសមាជិកគណៈបក្សប្រជាជនកម្ពុជាច្រើនទើបច្បាប់នេះត្រូវបានគណៈកម្មាធិការចិនត្រៃសម្រេចដាក់ឲ្យមានការពិភាក្សាលោកហូវ៉ាន់បន្ថែមទៀតថាប្រសិនបរដ្ឋសភានៅតែបន្តពិភាក្សាច្បាប់នេះគណៈបព្វប្រឆាំងនឹងស្វែងរកមធ្យោបាយបន្ថែមទៀតដើម្បីតវ៉ាទប់ស្កាត់មិនឲ្យរដ្ឋសភាអនុម័តច្បាប់នេះបានលោកអ្នកស្ដាប់ជាទីមេត្រីតាមគម្រោងរដ្ឋសភានឹងរៀបចំសិក្ខាសាលាពិគ្រោះយោបល់ជុំវិញសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនៅព្រឹកថ្ងៃទី8ខែកក្កដានេះក៏ប៉ុន្តែក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិនៅតែរក្សាជំហរទាមទារឲ្យបញ្ឈប់សេចក្តីព្រាងច្បាប់ដ៏ចម្រូងចម្រាសនេះដោយលើកហេតុផលថារដ្ឋាភិបាលមិនបានបើកទូលាយឲ្យមានការពិភាក្សាដេញដោលពីសំណាក់អង្គការសង្គមស៊ីវិលចាកញ្ញាជេងមីងជូរាយការណ៍ពីរឿងនេះមួយថ្ងៃមុនរដ្ឋសភាធ្វើសិក្ខាសាលាបើកឲ្យមានការពិគ្រោះយោបល់ជុំវិញសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលក្រុមអង្គការសង្គមស៊ីវិលក្នុងស្រុកនៅព្រឹកថ្ងៃទី7កក្កដានេះរៀបចំសិក្ខាសាលាដាច់ដោយឡែកមួយជាមួយភាគីពាក់ព័ន្ធដើម្បីពិគ្រោះនិងវិភាគផ្នែកច្បាប់លើទម្រង់នៃសេចក្តីព្រាងច្បាប់ដ៏ចម្រូងចម្រាសនេះមុននឹងបញ្ជូនទៅរដ្ឋសភាសម្រាប់ការពិភាក្សាដេញដោលអង្គការដែលរៀបចំសិក្ខាសាលានេះរួមមានគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជាវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្តីពីកម្ពុជាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាគណៈកម្មការប្រព្រឹត្តកម្មនៃអង្គការសមាគមការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់ថាច្រាក់និងស្ថាប័នពាក់ព័ន្ធមួយចំនួនទៀតអង្គសិក្ខាសាលាបានគូបញ្ជាក់អំពីចំណុចមួយចំនួននៃសេចក្តីព្រាងច្បាប់នេះដែលរដ្ឋបិទប្រតិបត្តិការរបស់អង្គការសង្គមស៊ីវិល
នាយកប្រតិបត្តិនៃគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជាលោកសឿងសារឿនលើកឡើងថាភាគច្រើននៃសេចក្តីព្រាងច្បាប់នេះត្រូវបានតាក់តែងឡើងដោយផ្ទុយពីក្របខ័ណ្ឌគតិយុត្តជាតិនិងអន្តរជាតិតែវិធានជាអន្តរជាតិឃើញសឹងតែក្នុងចំណោម39មាត្រានៃ9ជំពូកនេះមានរហូតដល់ប្រហែលជា 75% នៃឯកសារហ្នឹងគឺកងអត្តន័យដែលពិបាកនឹងយល់ហើយពិបាកនឹងទទួលយកបានហើយពិបាកនឹងយល់ពិបាកនឹងទទួលយកបានហ្នឹងគឺធ្វើឲ្យច្បាប់នឹងអាក្រក់ធ្វើឲ្យច្បាប់នឹងពិបាកនឹងអនុវត្តធ្វើឲ្យច្បាប់នឹងប៉ះពាល់សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋក្នុងការចូលរួមក្នុងការអភិវឌ្ឍប្រទេសមាត្រា5នៃសេចក្តីព្រាងច្បាប់នេះជាមាត្រាមួយក្នុងចំណោមមាត្រាមួយចំនួនទៀតដែលអង្គការសង្គមស៊ីវិលព្រួយបារម្ភខ្លាំងដោយអះអាងថាមាត្រានេះរដ្ឋបិទដល់សិទ្ធិបុគ្គលក្នុងការបង្កើតអង្គការសមាគមត្រង់ចំណុចនេះលោកព្រាបកុលនាយកប្រតិបត្តិនៃអង្គការដំឡាភិបកម្ពុជាអះអាងថាលោកមិនអាចទទួលយកបានទេសហគមន៍ព្រៃឈើមានសហគមន៍ដីធ្លីមានក្លឹបយុវជនមានអីហោហាហ្នឹងគឺតម្រូវឲ្យចុះឈ្មោះបើសិនជាគាត់ចង់ឲ្យស្របច្បាប់បើសិនជាគាត់ធ្វើការអត់មានចុះឈ្មោះហើយក្រោយនេះគេអាចចោទគាត់ថាបំពានច្បាប់ហើយដាក់ទោសគាត់គ្រប់ពេលវេលាទាំងអស់ហើយមិនទាន់មានការចេញច្បាប់នោះផងយើងឃើញមានឧបសគ្គច្រើនទៅហើយសម្រាប់សមាគមដែលមិនបានចុះឈ្មោះយ៉ាងណាអង្គការសង្គមស៊ីវិលទាំងនេះនឹងចូលរួមសិក្ខាសាលារបស់រដ្ឋសភានៅព្រឹកថ្ងៃទី8កក្កដាដើម្បីពិភាក្សាដេញដោលប៉ុន្តែថារដ្ឋសភាផ្ដល់ពេលវេលាតិចពេកសម្រាប់ការពិភាក្សាដែលរៀបចំតែមួយព្រឹកនោះដោយឡែកតាក់ទងនឹងសេចក្តីព្រាងច្បាប់នេះដែរទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានប្រកាសមិនឲ្យជនបរទេសណាមួយលូកដៃក្នុងការធ្វើច្បាប់នេះក៏ដោយក៏ក្រុមអង្គការអន្តរជាតិចំនួន40រួមមានអង្គការលើកលែងទោសអន្តរជាតិ Amnesty International អង្គការ Action Aid អង្គការឃ្លាំមើលពិភពលោក Global Witness ជាដើមកាលពីថ្ងៃទី6ខែកក្កដាបានសរសេរលិខិតរួមគ្នាមួយផ្ញើជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើឲ្យបញ្ឈប់សេចក្តីព្រាងច្បាប់នេះជាបន្ទាន់លិខិតនោះក៏បានលើកឡើងដែរថាប្រសិនបើរាជរដ្ឋាភិបាលកម្ពុជាពិតជាគិតគូរពីការការពារនិងការលើកស្ទួយសិទ្ធិមនុស្សពិតមែនរដ្ឋាភិបាលគួរតែយកចិត្តទុកដាក់លើកំណែទម្រង់ច្បាប់ទូទៅវិញទេដើម្បីធានាថាប្រជាពលរដ្ឋកម្ពុជាទទួលបានសិទ្ធិដែលពួកគេត្រូវការជាចាំបាច់នាងខ្ញុំជេងមេងជូវិទ្យុអាស៊ីសេរីភ្នំពេញចាលោកនាងកញ្ញាកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington នៅក្នុងការតវ៉ាជាច្រើនថ្ងៃកន្លងមកនេះក្រុមអង្គការមិនមែនរដ្ឋាភិបាលនិងប្រជាប្រដ្ឋសហគមន៍ដែលមានបញ្ហាដីធ្លីបានត្រែកទាមទារដោយលើកបដាផ្សេងហើយនឹងចាក់ចម្រៀងមួយបទលាន់ឬរំពងជំទាស់ទៅនឹងគម្រោងបង្កើតឲ្យមានច្បាប់អង្គការមិនមែនរដ្ឋាភិបាលនេះចាសេចក្តីរាយការណ៍ពុស្ដាពីរឿងនេះលោកនាងនឹងបានស្ដាប់នាពេលបន្តិចទៀតនេះចាលោកនាងជាទីមេត្រីតំណាងរាជគណៈបក្សប្រជាជាតិប្រចាំមណ្ឌលស្វាយរៀងអញ្ជើញប្រធានគណៈកម្មការចម្រុះព្រំដែនកម្ពុជាឲ្យទៅពិនិត្យមើលបង្គោលព្រំដែនកម្ពុជាវៀតណាមលេខ202និង203នៅខេត្តស្វាយរៀងហើយដែលនៅប្រទេសបតុងគ្នាចាភាពមិនច្បាស់លាស់នេះនាំឲ្យមានការប៉ះទង្គិចគ្នារវាងបរតខ្មែរជាមួយនឹងបរតនិងអាជ្ញាធរវៀតណាមនៅចំណុចភូមិធ្លុកថ្មីឃុំថ្នោតស្រុកកំពង់រោកាលពីចុងខែមិថុនាកន្លងមកនេះចាលោកលេងម៉ាលីមានសេចក្តីរាយការណ៍លោករៀលខេមរិនមានប្រសាសន៍នៅថ្ងៃទី7កក្កដាថាការអញ្ជើញនេះគឺចង់ឲ្យលោកវ៉ាកឹមហុងបញ្ជាក់ឲ្យបានច្បាស់លាស់នៅត្រង់ចំណុចដែលពលរដ្ឋនិងអាជ្ញាធរវៀតណាមវាយពលរដ្ឋខ្មែរគឺសំខាន់ណាស់លោកវ៉ាកំហុងគឺជាប្រធានគណៈកម្មការចម្រុះព្រំដែនអញ្ចឹងកិច្ចការព្រំដែនគាត់ដឹងច្បាស់ណាស់ថាតើបង្គោលព្រំដែននឹងវាយ៉ាងម៉េចហើយជាពិសេសអ្វីដែលកើតឡើងចំពោះនៅព្រឹត្តិការណ៍ថ្ងៃទី28ចំពោះប្រជារាស្ត្រចំពោះប្រសង់និងចំពោះខ្លួនខ្ញុំផ្ទាល់នេះនៅលើតំបន់ដែលទីបតុងឬក៏ថាតំបន់ដែលមានមិនទាន់ដាច់ស្រឡះអញ្ចឹងអ្វីដែលយួនមកវាយខ្មែរនៅលើទឹកដីដែលមានបញ្ហាហ្នឹងគឺលោកវ៉ាកំហុងដឹងច្បាស់កាលពីថ្ងៃទី28មិថុនាលោករៀលខេមរិនរួមនឹងព្រះសង្ឃនិងប្រជាពលរដ្ឋជាង10នាក់បានរងរបួសបន្ទាប់ពីការប៉ះទង្គិចគ្នាជាមួយពលរដ្ឋនិងអាជ្ញាធរវៀតណាមនៅចំណុចភូមិធ្លុកថ្មីឃុំថ្នោតស្រុកកំពង់រោក្នុងខេត្តស្វាយរៀងការប៉ះទង្គិចគ្នានោះគឺពេលដែលលោកនិងលោកថៃសិដ្ឋានាយកប្រតិបត្តិសហគមន៍ខ្មែរកម្ពុជាក្រោមសហការជាមួយសម្ព័ន្ធយុវជនខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យដឹកនាំយុវជនព្រះសង្ឃនិងប្រជាពលរដ្ឋប្រមាណ200នាក់និងអង្គទៅពិនិត្យបង្គោលព្រំដែនលេខ203ជាប់នឹងស្រុកមុខហ័រខេត្តឡុងអានប្រទេសវៀតណាមការចុះទៅមើលព្រំដែនហើយប៉ះទង្គិចគ្នានោះគណៈបកសង្គ្រោះជាតិបានរងការរិះគន់ថាធ្វើសកម្មភាពដើម្បីកេងចំណេញប្រជាប្រិយភាពនយោបាយ
លោក Real Cameron ថ្លែងថាហេតុផលនេះហើយទើបលោកអញ្ជើញលោកវ៉ាកំហុងកាលពីថ្ងៃទីស្តីការគណៈរដ្ឋមន្ត្រីទស្សនសិទ្ធិកសែតហ្នឹងវ៉ាកំហុងខ្លួនឯងហ្នឹងនៅពេលដែលខ្ញុំសាកសួរអំពីបញ្ហាដែលកើតឡើងហ្នឹងគាត់បានប្រាប់ថាប្រសិនជាយើងទៅមើលបង្គោលព្រំដែនលេខ202ឬក៏203ហើយយើងទៅមិនទាន់ដល់ឬក៏យើងទៅកាន់ទីនោះមិនទាន់នឹងបានដឹងថាយ៉ាងម៉េចផងគេខ្វាត់យើងឬក៏គេវាយយើងហ្នឹងមានន័យថាគេខុសហើយអញ្ចឹងហើយបាននិយាយខ្ញុំថាថ្ងៃទី19ហ្នឹងយោងទៅតាមការសំណូមពរពីវិជារាជប្រសង់និស្សិតបញ្ញវន្តខ្មែរសូមឲ្យខ្ញុំហ្នឹងក្នុងនាមខ្ញុំជាអ្នកតំណាងរាជមណ្ឌលខេត្តស្វាយរៀងផងសូមឲ្យខ្ញុំហ្នឹងជូនទៅមើលទីនឹងផ្ទាល់អញ្ចឹងខ្ញុំដើម្បីយោងទៅតាមសម្ដីរបស់គាត់យោងទៅតាមអីហ្នឹងគឺខ្ញុំអញ្ជើញគាត់ទៅផ្ទាល់ដើម្បីជៀសវាងកុំឲ្យគាត់ថាយើងនឹងទៅចូលចំណេញនយោបាយទោះជាយ៉ាងណាក្តីលោកបញ្ជាក់ថាលោកវ៉ាកំហុងមិនទាន់ឆ្លើយតបការអញ្ជើញនេះនៅឡើយទេរហូតមកដល់ពេលល្ងាចថ្ងៃទី7កក្កដានៅថ្ងៃដដែលនេះប្រធានគណៈកម្មការចម្រុះខណ្ឌសីមានិងបោះបង្គោលព្រំដែនគោកកម្ពុជាវៀតណាមកំពុងជួបប្រជុំពិភាក្សាគ្នានៅរាជធានីភ្នំពេញជំនួបដែលដឹកនាំដោយប្រធានគណៈកម្មការកិច្ចការព្រំដែននៃប្រទេសកម្ពុជាគឺលោកវ៉ាកំហុងនិងប្រធានគណៈកម្មការព្រំដែននៃប្រទេសវៀតណាមលោកហូសុនសឿនគឺជាកិច្ចប្រជុំបិទទ្វារនិងមិនមានព័ត៌មានសម្រាប់អ្នកកាសែតទេលោកវ៉ាកំហុងគ្រាន់តែមានប្រសាសន៍ខ្លីថាការសម្រេចអ្វីៗទាក់ទងនឹងការបោះបង្គោលព្រំដែននៅក្នុងកិច្ចប្រជុំនេះគឺភាគីវៀតណាមនិងកម្ពុជាត្រូវសម្រេចរួមគ្នាកម្ពុជាវៀតណាមប្រជុំជាមួយគ្នាគឺសម្រេចជាមួយគ្នាកម្មវិធីរបស់លេខាធិការដ្ឋានអចិន្ត្រៃយ៍នៃអាជ្ញាធរជាតិទទួលបន្ទុកកិច្ចការព្រំដែនបង្ហាញថាកិច្ចប្រជុំរវាងប្រធានគណៈកម្មការចម្រុះខណ្ឌសីមានិងបោះបង្គោលព្រំដែនគោកកម្ពុជាវៀតណាមមានរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9កក្កដានៅមុនកិច្ចប្រជុំនេះកើតឡើងប្រមាណ3ថ្ងៃលោកវ៉ាកំហុងឲ្យដឹងថាគណៈកម្មការកិច្ចការព្រំដែនចម្រុះកម្ពុជាវៀតណាមនឹងពិភាក្សាបញ្ហាដែលនៅសេសសល់ជុំវិញការកំណត់ខណ្ឌសីមានិងការបោះបង្គោលព្រំដែននៃប្រទេសទាំងពីរទន្ទឹមគ្នានេះលោក Real Cameron បញ្ជាក់ចំហថាទោះជាលោកវ៉ាកំហុងមិនទៅតាមការអញ្ជើញក៏ដោយក៏នៅថ្ងៃទី19កក្កដាលោកនៅតែដឹកនាំការពិនិត្យព្រំដែនលេខ202និង203តាមសំណូមពររបស់ប្រជាពលរដ្ឋខ្ញុំបាទលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញជាមន្ត្រីបកប្រឆាំងអះអាងថាតំណាងរាស្ត្របកកណ្ដាលអំណាចគម្រាមប្រាំអំពើហិង្សាប្រសិនបើតំណាងរាស្ត្រណានៅមានការរឹងទទឹងក្នុងការផ្ដាល់បទសម្ភាសន៍ដល់ក្រុមអ្នកសារព័ត៌មាននៅក្នុងបរិវេណមន្ទីររដ្ឋសភាដោយពុំមានការអនុញ្ញាតចាប់ពីរដ្ឋធានី Washington លោកតាំងសារដាមានសេចក្តីរាយការណ៍តំណាងរាស្ត្រមណ្ឌលខេត្តព្រៃវែងពីខាងគណៈបកសង្គ្រោះជាតិលោកឡាត់លីតៃប្រាប់វិទ្យុអាស៊ីសេរីតាមទូរស័ព្ទកាលពីយប់មិញថាលោកឈៀងវុនតំណាងរាស្ត្ររបស់គណៈបកប្រជាជនកម្ពុជាគម្រាមធ្ងន់ធ្ងរថានឹងទះកំភ្លៀងជនណាដែលហ៊ានផ្ដាល់បទសម្ភាសន៍ដល់អ្នកសារព័ត៌មានដោយគ្មានការអនុញ្ញាតពីប្រធានរដ្ឋសភាពេលហ្នឹងគាត់មកចាប់លើស្មាខ្ញុំពីខ្ញុំអង្គុយណាពីខ្ញុំជំរាបគាត់មកគាត់ធ្វើសំនេះក៏មកចាប់ស្មាអញ្ចឹងគាត់ចាប់ដៃអញ្ចឹងទៅនិយាយគាត់ហ្នឹងលើសំភពព្រោះខ្មែរយើងតែណាគេចាប់ពីស្មាទៅក្បាលឡើងលើវិទ្យាកម្មណាបាទអញ្ចឹងហើយគាត់ថាអត់ទេគាត់ឆ្លាញ់ទេគាត់ធ្វើអញ្ចឹងថាហ្នឹងហើយឆ្លាញ់នឹងវិទ្យាកម្មសំចូលផងហ្នឹងទៅបើចាប់ពាក់ហ្នឹងទៅខ្ញុំថានេះតែមិនគឺឲ្យដំគឺយើងចេញពីជុំគណៈកម្មការទាំង3ហ្នឹងមកគឺជាភាយកវិជ្ជានេះដូចជាគឺឲ្យបំការបន្តិចថាបំការទៅយើងគឺត្រូវធ្វើវិភាគដូចគ្នាណាតែថាគាត់មានកាយណាគាត់ទៅពីសម្ដីតាខ្ញុំថាហ្នឹងជាសម្ដីនេះវាឈឺចាប់ជាងដៃទៅទៀតបើហើយថាអញ្ចឹងលោកគាត់ផ្ទះកំភ្លៀងហ្នឹងថាអញ្ចឹងเราមានអញ្ចឹងទៀតណាការគម្រាមផ្ទះកំភ្លៀងនេះគឺបន្ទាប់ពីលោកឈៀងវុនកាលពីថ្ងៃទី1ខែកក្កដាបានបណ្ដេញតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានមិនឲ្យផ្ដាល់បទសម្ភាសន៍ដល់អ្នកកាសែតនៅក្នុងបរិវេណមន្ទីររដ្ឋសភាហើយថែមទាំងគម្រាមបោកកំទេចឧបករណ៍ថតយកព័ត៌មានរបស់អ្នកកាសែតទៀតផងទោះជាយ៉ាងណាក៏ដោយលោកឈៀងវុនបានបដិសេធធ្វើអត្ថាធិប្បាយលើបញ្ហានេះខ្ញុំអត់មាននិយាយផងខ្ញុំឃើញច្រើនណាស់រឿងវិទ្យុអីឡើយគឺខ្ញុំអត់ចង់នឹងអរគុណណាស់ជុំវិញបញ្ហានេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកធុនសារាយក៏សម្គាល់ថាលោកមិនដែលឃើញតំណាងរាស្ត្របកកណ្ដាលអំណាចកាលពីអាណត្តិមុនប្រើអកប្បកិរិយាច្រងេងច្រងាងដោយអាណត្តិនេះទេលោកបន្តថាតំណាងរាស្ត្ររបស់បកកណ្ដាលអំណាចគួរតែប្រកាន់យកវប្បធម៌គ្រប់គ្នាទៅវិញទៅមកប្រកបដោយសេចក្តីថ្លៃថ្នូរលោកធុនសារាយមានប្រសាសន៍ថាទង្វើរបស់លោកឈៀងវុនកន្លងមកគឺជាការជះឥទ្ធិពលអាក្រក់ដល់ក្មេងជំនាន់ក្រោយ
យើងធ្វើអញ្ចឹងវាទៅជាគំរូមិនល្អសម្រាប់យុវជនចំនួនក្រោយរបស់យើងព្រោះថាអ្នកដែលមានប្រសាសន៍អញ្ចឹងគឺតែអ្នកដែលចំនួនដែលមានអាយុ50ហើយអញ្ចឹងគឺយើងគួរតែកុំឲ្យបង្ហាញនៅគំរូអាក្រក់នេះដល់អ្នកនយោបាយក្មេងៗចំនួនក្រោយរបស់យើងយកសម្រាប់តាមតាក់ទិនទៅនឹងបញ្ហានេះតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអាននឹងដាក់លិខិតមួយច្បាប់ប្តឹងទៅប្រធានរដ្ឋសភាលោកហេងសំរិននៅថ្ងៃពុធនេះជំរុញឲ្យមានការប្រមានស្ដីបន្ទោសលោកឈៀងវុននិងទាមទារឲ្យលោកឈៀងវុនសុំទោសជាសាធារណៈចំពោះរូបលោករួមទាំងអ្នកសារព័ត៌មានផងដែរតំណាងរាជបកប្រឆាំងរូបនេះក៏ទាមទារឲ្យស្ថាប័នរដ្ឋសភាបង្កើតសាលឬទីកន្លែងមួយសមរម្យសម្រាប់អ្នកតំណាងរាជអាចផ្ដល់បទសម្ភាសន៍ជាមួយអ្នកសារព័ត៌មាននិងទាមទារឲ្យលោកហេងសំរិនបញ្ឈប់រាល់សកម្មភាពប្រើប្រាស់បណ្ដាញសង្គម Facebook ជាផ្លូវការរបស់រដ្ឋសភាក្នុងការវាយប្រហារផ្នែកនយោបាយទៅលើក្រុមតំណាងរាស្ត្របច្ចុប្បន្នខ្ញុំតាំងសារ៉ាវត្ថុអាស៊ីសេរីពីរដ្ឋធានី Washington សហចៅក្រមស៊ើបអង្កេតអន្តរជាតិនៃសាលាក្តីខ្មែរក្រហមម្នាក់ទៀតហើយបានឌីលែងពីតំណែងមន្ត្រីកិច្ចការសាធារណៈនៃសាលាក្តីខ្មែរក្រហមលោក Lars Olsen កាលពីថ្ងៃអង្គារម្សិលមិញអះអាងថាការឌីលែងពីតំណែងរបស់សហចៅក្រមស៊ើបអង្កេតអន្តរជាតិលោក Mark Hammond មិនជាប់ពាក់ព័ន្ធទៅនឹងរឿងចម្រូងចម្រាសនៃដំណើរការសាលាក្តីខ្មែរក្រហមឡើយចាកាលពីថ្ងៃទី7ខែកក្កដាលោក Mark Hammond បានដាក់លិខិតលាលែងពីតំណែងជាផ្លូវការដោយបញ្ជាក់ថាការលាលែងនេះគឺដោយសារមូលហេតុផ្ទាល់ខ្លួនការលាលែងនេះគឺធ្វើឡើងចំពេលដែលសាលាក្តីខ្មែរក្រហមកំពុងប្រឈមទៅនឹងសមត្ថកិច្ចយុត្តិធម៌ដែលបដិសេធមិននាំខ្លួនជនសង្ស័យដែលជាអតីតនាយហ៊ានជើងទឹកខ្មែរក្រហមគឺលោកមាសមុតក្នុងសំណុំរឿង003មកកាន់សាលាក្តីជាមន្ត្រីអ្នកនាំពាក្យសាលាក្តីខ្មែរក្រហមលោក Lars Olsen បន្ថែមទៀតថាលោក Mark Hammond នឹងបន្តកាន់តំណែងរបស់លោករហូតដល់មានចៅក្រមថ្មីមកជំនួសលោក No, his resignation is completely unrelated to any developments. ការលាលែងរបស់លោកមិនជាប់ពាក់ព័ន្ធនឹងសំណុំរឿង003និង004នោះឡើយតាមពិតទៅលោកបានដាក់ពាក្យលាលែងនេះកាលពី2ខែមុនមកម្ល៉េះចានេះគឺជាលើកទី4ហើយដែលចៅក្រមសាលាក្តីខ្មែរក្រហមបានលាលែងចេញពីតំណែងដែលអាចបង្កជាឧបសគ្គបន្ថែមទៀតដល់ដំណើរការកាត់ទោសអតីតមេដឹកនាំខ្មែរក្រហមលោកណានៀងជាទីមេត្រីពាក់ព័ន្ធនឹងកិច្ចការបោះឆ្នោតវិញក្រុមការងារអឺរ៉ាតំណាងគណៈបកនយោបាយនិងមន្ត្រីស្ថានទូតមួយចំនួនបានប្រជុំពិគ្រោះយោបល់គ្នាដើម្បីដាក់អនុសាសន៍ទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគូជបឲ្យកែសម្រួលចំណុចខ្លះនៃការចុះបញ្ជីឈ្មោះនិងការកាត់បន្ថយតួនាទីរបស់ស្មានឃុំក្នុងការចុះបញ្ជីឈ្មោះបោះឆ្នោតអ្នកនាំពាក្យគូជបស្វាគមន៍រដ្ឋកំណត់នានារបស់សង្គមស៊ីវិលដើម្បីជំរុញឲ្យដំណើរការចុះបញ្ជីឈ្មោះអ្នកបោះឆ្នោតកាន់តែមានភាពល្អប្រសើរចាលោកប្រាជេរាយការណ៍ព័ត៌មាននេះក្រោយពីជជែករកឃើញចំណុចមួយចំនួនត្រូវកែលម្អទាក់ទងការចុះបញ្ជីឈ្មោះអ្នកបោះឆ្នោតការស្នើបណ្ដោយកែឈ្មោះអ្នកបោះឆ្នោតក្រោយចុះបញ្ជីពីថ្នាក់ក្រោមនិងការកាត់បន្ថយតួនាទីស្មានឃុំក្នុងការងារបោះឆ្នោតក្រុមការងារអឺរ៉ានឹងដាក់អនុសាសន៍ទាំងនោះទៅស្ថាប័នកោជបកិច្ចប្រជុំនៅល្ងាចថ្ងៃទី7ខែកក្កដាអ្នកចូលរួមមកពីបណ្ដាគណៈបញ្ញយោបាយសង្គមស៊ីវិលនិងតំណាងស្ថានទូតអ្នកចូលរួមមួយចំនួនស្នើមិនឲ្យស្មានឃុំធ្វើជាអនុប្រធានក្រុមការងារចុះឈ្មោះបោះឆ្នោតដោយលើកហេតុផលថាស្មានឃុំមានការងាររដ្ឋបាលច្រើននិងជាមនុស្សម្នាក់មានឥទ្ធិពលលើពលរដ្ឋក្នុងឃុំប្រធានកម្មវិធីនៃមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកសេងរិទ្ធីថ្លែងក្នុងកិច្ចពិគ្រោះនោះថាសប្តាហ៍ថ្ងៃនេះស្មានឃុំមាននិន្នាការរើសអើងប្រជាពលរដ្ឋដែលមានគោលនយោបាយផ្សេងពីខ្លួនលោកបន្តទៀតថាការចុះឈ្មោះបោះឆ្នោតកន្លងមកស្មានឃុំតែងតែបង្កការលំបាកដល់ពលរដ្ឋយើងឃើញច្រើននៅជនបទជាទូទៅនៅតាមភូមិសង្កាត់គាត់មានឥទ្ធិពលទៅលើប្រជាពលរដ្ឋច្រើនណាស់បាទហើយឥទ្ធិពលនេះពាក់ព័ន្ធទៅនឹងនិន្នាការនយោបាយនេះក៏ខ្លាំងដែរបាទបើយល់ល្អខ្ញុំមិនចង់ឲ្យប្រើប្រាស់ស្មានទេបាទស្មានមួយចំនួនធំមិនធម្មតាទេបង្កការលំបាកទៅដល់ប្រជាពលរដ្ឋបានតែគ្រាខ្វះឯកសារទូសម្ដីលំងរបស់កិច្ចពិគ្រោះនេះស្របពេលដែលកោជបកំពុងពិគ្រោះយោបល់ជាមួយមន្ត្រីជំនាញផ្នែកបោះឆ្នោតនៃស្ថានទូតប្រទេសជប៉ុននិងមន្ត្រីសហភាពអឺរ៉ុបចាប់ពីថ្ងៃទី7ដល់ថ្ងៃទី10ខែកក្កដានាយកប្រតិបត្តិនៃគណៈកម្មាធិការដើម្បីការបោះឆ្នោតឲ្យសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Comprel លោកកុលបញ្ញាលើកឡើងថាការងាររបស់ស្មានរាល់ថ្ងៃកំពុងតែរវល់ស្រាប់ហើយផ្ដល់តួនាទីជាអនុប្រធានក្រុមការងារចុះឈ្មោះបោះឆ្នោតគឺរឹតតែធ្វើឲ្យស្មានមានការងារស្មុគស្មាញបន្ថែមទៀតលោកកុលបញ្ញាបន្តថាអឺរ៉ានឹងយកអនុសាសន៍ទាំងនោះ
ដាក់ទៅគោចបក្នុងអំឡុងខែកក្កដាជាសំណើមួយស្របពេលដែលគោចបកំពុងធ្វើការងារនេះយើងនឹងដាក់ទៅជូនកោចបហើយនឹងព្យាយាមជួបកោចបទោះបីកិច្ចប្រជុំបិទទ្វារក្តីយើងនឹងខិតខំបញ្យល់អំពីហេតុអីបានជាយើងយល់ឃើញថាយើងចង់បានការកែប្រែនីតិវិធីលម្អិតមួយចំនួនតាមពិតនីតិវិធីអស់នេះវាមិនមែនជារឿងដែលយើងគិតថាវាមិនអនោះទេប៉ុន្តែយើងគិតថាវាអាចធ្វើឲ្យកែបានប្រសើរជាងនឹងថែមទៀតក្រុមចុះឈ្មោះបោះឆ្នោតមានសមាជិក3នាក់តាមច្បាប់បោះឆ្នោតជ្រើសតាំងអ្នកតំណាងរាស្ត្រតម្រូវឲ្យប្រធានក្រុមការងារបោះឆ្នោតនិងសមាជិកក្រុមការងារបោះឆ្នោតជាមន្ត្រីរបស់គយចបស្មានឃុំជាអនុប្រធានក្រុមការងារមន្ត្រីសង្គមស៊ីវិលលើកឡើងថាកន្លងមកស្មានឃុំជាមនុស្សសំខាន់ក្នុងការងារចុះឈ្មោះរួមមានការងារប្រតិបត្តិសរសេរបង្កាន់ដៃចុងក្រោយនិងសរសេរឯកសារឲ្យពលរដ្ឋអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកបណ្ឌិតហងពុធាយល់ថានេះជាមតិនៃក្រុមដែលយកចិត្តទុកដាក់លើការបោះឆ្នោតនៅកម្ពុជាលោកថានៅសប្តាហ៍ក្រោយគយចបនឹងផ្ញើសេចក្តីព្រាងប័ណ្ណបញ្ជានិងនីតិវិធីនៃការរៀបចំចុះបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឡើងវិញទៅមន្ត្រីសង្គមស៊ីវិលដែលធ្វើការងារទាក់ទងនឹងការបោះឆ្នោតបន្ទាប់ពីនេះយើងនឹងផ្ញើសេចក្តីព្រាងបញ្ជានិងនីតិវិធីអំពីការចុះឈ្មោះនិងរៀបចំបញ្ជីឈ្មោះបោះឆ្នោតឡើងវិញនេះទៅស្ថាប័នពាក់ព័ន្ធដូចជាអង្គការសង្គមស៊ីវិលនិងគណៈបញ្ញយោបាយអញ្ចឹងខ្ញុំគិតថាសម្ព័ន្ធអេរ៉ាននេះអាចនឹងប្រើប្រាស់នៅអ្វីដែលខ្លួនបានគិតថាជាអនុសាសន៍ផ្ដល់មកនៅពេលដែលជើងផ្ដល់ជូននៅសេចក្តីព្រាងបញ្ជានៅនីតិវិធីនេះយ៉ាងណាក៏ដោយចុះតំណាងរាស្ត្រមកពីគណៈបក្សសង្គ្រោះជាតិលោកកៅភិរមយល់ថាការស្នើសុំកាត់បន្ថយតួនាទីស្មានក្នុងការបោះឆ្នោតមិនអាចកាត់បន្ថយបានទេព្រោះអ្នកមានតួនាទីធំក្នុងការងារនេះគឺជាប្រធានក្រុមតំណាងរាស្ត្រនៃគណៈបកប្រឆាំងរូបនេះយល់ថាអ្វីដែលអាចកែប្រែបានគឺបន្ថែមសមាជិកសមាជិកក្រុមការងារចុះឈ្មោះបោះឆ្នោតខ្ញុំប្រាជ្ញាវិទ្យុអាស៊ីសេរីភ្នំពេញចាប់ពីខេត្តបន្ទាយមានជ័យអនុវិញកម្មការនីរោងចក្រ ML របស់ចិនហុងកុងប្រមាណជាជាង400នាក់កាលពីព្រឹកម្សិលមិញបាននាំគ្នាធ្វើបាតកម្មតវ៉ានៅខាងមុខរោងចក្រនៅតំបន់ឧស្សាហកម្មអូនាងក្រុងប៉ោយប៉ែតចាដើម្បីឲ្យតែការរោងចក្របើកប្រាក់ខែបានទៀងទាត់ចានេះជាសេចក្តីរាយការណ៍របស់លោកហ៊ុំចម្រើនកម្មការនីដែលតវ៉ានៅក្រុងប៉ោយប៉ែតនោះអះអាងថាថៅកែរោងចក្រនេះគិតតែពីផលប្រយោជន៍របស់ខ្លួនហើយមិនគោរពតាមកិច្ចសន្យាបើកប្រាក់ប្រចាំខែឲ្យក្រុមកម្មករតាមពេលកំណត់នោះទេតំណាងកម្មការនីរោងចក្រ ML ម្នាក់ថ្លែងមិនឲ្យបញ្ចេញឈ្មោះនៅថ្ងៃទី7កក្កដាថាមូលហេតុដែលពួកគេនាំគ្នាធ្វើបាតុកម្មតវ៉ានេះដោយសារថៅកែរោងចក្រ ML ផលិតខោទ្រនាប់និងអាវទ្រនាប់របស់ចិនហុងកុងមិនបើកប្រាក់ខែឲ្យកម្មករទៅតាមពេលកំណត់នោះទេគឺអូសបន្លាយពេលពីមួយថ្ងៃទៅមួយថ្ងៃជាបន្តបន្ទាប់ដែលកន្លងមកបានសន្យាបើកប្រាក់ខែនៅរៀងរាល់ដើមខែនៅថ្ងៃទី5ជាប្រចាំកម្មការនីរូបនេះបញ្ជាក់ថាថៅកែរោងចក្របើកប្រាក់ខែមិនទៀងទាត់នេះធ្វើឲ្យពួកគេជួបការលំបាកខ្លាំងគឺពុំមានប្រាក់យកទៅប្រើប្រាស់ដោះស្រាយជីវភាពរស់នៅប្រចាំថ្ងៃឡើយពីព្រោះពួកគេពឹងផ្អែកទាំងស្រុងទៅលើប្រាក់ខែពីការងារនេះទៅហើយព្រោះអីវាលក្ខណៈថានៅហ្នឹងវានៅឆ្ងាយស្រុកឆ្ងាយស្រែអញ្ចឹងជួលផ្ទះគេនៅហើយខ្វៃគេយើងខ្ចីលុយគេឬថាយើងខ្ចីលុយគេយកមកស៊ីចាយអញ្ចឹងទៅពេលគឺថាលុយហ្នឹងមានការរហូតអញ្ចឹងដូចតែ10រៀលអញ្ចឹងការគេ1រៀល2រៀលបាត់ហើយការណាយូរគេមិនវិជាពេលឲ្យយើងទេឆ្លើយតបនឹងបញ្ហានេះប្រធានរដ្ឋបាលរោងចក្រ ML លោកច័ន្ទហៈមានប្រសាសន៍ថាកន្លងទៅខាងរោងចក្រតែងតែបើកប្រាក់ខែឲ្យកម្មករទៀងទាត់ពេលវេលានៅថ្ងៃទី5ជារៀងរាល់ដើមខែប្រកបមែនលោកអះអាងថាមូលហេតុដែលខាងក្រុមហ៊ុនបើកប្រាក់ខែមិនទៀងទាត់ដោយពេលមុននោះដោយសារការពីថ្ងៃទី5កក្កដាកន្លងទៅត្រូវនឹងថ្ងៃអាទិត្យដែលធនាគារនៅទីក្រុងហុងកុងឈប់សម្រាកពីការងារធ្វើឲ្យរោងចក្រពុំមានប្រាក់គ្រប់គ្រាន់សម្រាប់បើកឲ្យកម្មករបាទដោយសារមិនសមមិញយើងគឺមកប្រាក់បងចឹងថាវា delay មួយថ្ងៃដោយសារតែពាក់ព័ន្ធទៅនឹងយើងភ្ញាវេពីហុងកុងមកខាងធនាគារកាពូបែងវាយើងពីស្តាក់លើហ្នឹងបាទឥឡូវនេះយើងបានទទួលហើយក្រោយមកគឺយើងបានកំពុងតែបើកឲ្យពងគាត់ដោះស្រាយបញ្ហាហ្នឹងហើយបញ្ចប់រឿងហ្នឹងប៉ុណ្ណឹងហើយបងបាទទោះជាយ៉ាងនេះក្តីមន្ត្រីសម្របសម្រួលអង្គការលីកាដូខេត្តបន្ទាយមានជ័យលោកភុនឈិនមានប្រសាសន៍ថាថៅកែរោងចក្រមិនគួរបើកប្រាក់ខែឲ្យកម្មករយឺតយ៉ាវនោះទេពីព្រោះកម្មករទាំងនោះគ្មានប្រភពប្រាក់ចំណូលផ្សេងក្រៅអំពីការងាររោងចក្រដែលពួកគេធ្វើការប្រចាំខែនោះឡើយលោកពន្យល់ថាក្នុងករណីនេះថៅកែរោងចក្រអាចបើកប្រាក់ខែឲ្យកម្មករមុនថ្ងៃទី5បានប្រសិនបើក្នុងករណីនៅដើមខែត្រូវថ្ងៃសៅរ៍និងថ្ងៃអាទិត្យនោះពីទូទៅយើងគេឃើញថាពីខាងយើងជួបជាអ្នកមានព្រៀបជាងឯងចឹងយើងឃើញនៅក្នុងរោងចក្រហ្នឹងក៏មិនមានសហជីពមិនមានអីដើម្បីជួយការពីឲ្យប្រយោជន៍របស់កម្មករផងចឹងវាអាចនឹងមានបញ្ហាប្រឈមថ្ងៃក្រោយចឹងនេះយើងគិតថាវាជាការលំបាកខ្លាំងដោយសារថាតាមស្ដាប់ទៅក្រុមកម្មករដែលខ្លះគាត់ស្ទាក់ប្រាក់នៅស្ថាប័នមីក្រូហិរញ្ញវត្ថុអញ្ចឹងគាត់ទៅដល់ពេលទៅបង់ប្រាក់ទៅស្ថាប័នហ្នឹងចឹងកាលណាគាត់យឺតយ៉ាវមិនបានប្រាក់ខែគាត់ក៏ត្រូវខាងនោះទៅពីនៃធ្វើឲ្យពួកគាត់ខាតបង់ទៅលើ
ប្រាក់ចំណូលប្រចាំថ្ងៃរបស់គាត់បច្ចុប្បន្នរោងចក្រ ML ផលិតខោទ្រនាប់និងអាវទ្រនាប់មានកម្មករបម្រើការប្រមាណ400នាក់បើកដំណើរការរបស់ខ្លួននៅក្រុងប៉ោយប៉ែតខេត្តមន្ទីរមានជ័យប្រមាណ8ខែមកហើយរោងចក្រនេះផលិតសម្លៀកបំពាក់ដើម្បីនាំចេញទៅលក់នៅក្រៅប្រទេសបន្ទាប់ពីការតវ៉ារបស់ក្រុមកម្មករមកខាងភាគីរោងចក្របានយល់ព្រមបើកប្រាក់ខែឲ្យក្រុមកម្មករវិញនៅរសៀលថ្ងៃដដែលខ្ញុំហ៊ុំចម្រើនវិទ្យុអាស៊ីសេរីពីខេត្តបាត់ដំបងចាងាកមកវិស័យអប់រំវិញគ្រូបង្រៀននៅខេត្តត្បូងឃ្មុំរអ៊ូរទាំចំពោះការយឺតយ៉ាវរឿងប្រាក់បន្ថែមម៉ោងដែលនៅតែមិនទាន់បានទទួលរយៈពេលជិត1ឆ្នាំមកហើយបញ្ហានេះប្រធានមន្ត្រីអប់រំខេត្តបញ្ជាក់ថាប្រាក់ម៉ោងគ្រូបង្រៀនមួយត្រីមាសនឹងទទួលបានក្នុងពេលឆាប់ចាលោកសូតសុខប្រាថ្នារាយការណ៍ព័ត៌មាននេះគ្រូបង្រៀននៅវិទ្យាល័យនិងអនុវិទ្យាល័យនៅខេត្តត្បូងឃ្មុំអំពាវនាវឲ្យក្រសួងអប់រំនិងស្ថាប័នពាក់ព័ន្ធធ្វើយ៉ាងណាពន្លឿនការដោះស្រាយបញ្ហាប្រាក់ម៉ោងរបស់ពួកគាត់សម្រាប់ឆ្នាំសិក្សា 2014-2015 ក្រុមគ្រូបង្រៀនទាំងនោះថាបញ្ហាប្រាក់ម៉ោងក៏ជាការលើកទឹកចិត្តមួយដល់ការបង្រៀនរបស់ពួកគាត់ដែរប៉ុន្តែបើចេះតែបណ្ដោយឲ្យបញ្ហានេះនៅតែកើតឡើងដដែលនឹងធ្វើឲ្យប៉ះពាល់ដល់ការបង្រៀនសិស្សមិនខានឡើយគ្រូបង្រៀននៅវិទ្យាល័យហ៊ុនសែនពញាក្រែកម្នាក់លោកមុនវ៉ាមានប្រសាសន៍ថាជិត3ត្រីមាសមកហើយដែលពួកលោកនៅតែមិនទាន់ទទួលបានប្រាក់ម៉ោងនោះលោកបន្តថាត្បិតតែប្រាក់ម៉ោងនោះវាតិចតួចសម្រាប់គ្រូបង្រៀនក៏ដោយចុះប៉ុន្តែក៏ជាចំណែកមួយជួយសម្រាលការខ្វះខាតក្នុងជីវភាពរស់នៅមួយផ្នែកដែររៀនចេះបរៀនដូចរបស់ខ្ញុំបាននិយាយចឹងមកប្រាក់ម៉ោងប្រាក់អីមិនឃើញលុយមិនឃើញបោកគ្នាចេះប្រើគូមប្រើគ្នាមកឲ្យទីស្មៅវាមានកម្លាំងអុកណាចឹងស្រដៀងគ្នានេះគ្រូបង្រៀននៅវិទ្យាល័យដដែលអ្នកស្រីតុនម៉ាឡែនឲ្យដឹងថាសំណុំឯកសារដែលតម្រូវឲ្យលោកគ្រូអ្នកគ្រូបំពេញនោះគឺចំនួន3ត្រីមាសហើយនៅឡើយមិនឃើញប្រាក់ម៉ោងធ្លាក់មកទៀតកាលពីមុនសួរដែរថានៅសល់ពីសាលាទៀតនៅសល់សាលាផ្សេងទៀតដែលគេអត់តាន់បានធ្វើឯកសារហ្នឹងឲ្យព្រមគ្នាអញ្ចឹងណាចឹងធ្វើឲ្យបើកប្រាក់ម៉ោងនោះអត់បានទូទាំងខេត្តគាត់តែសាលាទាំងអស់ដល់ពេលយូរណាស់ទៅហើយសាលាទាំងអស់ទៅបញ្ជូនទៅហើយហេតុអីបាននៅតែមិនតាន់បានទៀតប្រាក់ម៉ោងសម្រាប់គ្រូបង្រៀនត្រូវបានបែងចែកជា2កម្រិតគឺកម្រិតឧត្តមសិក្សាទទួលបានប្រាក់ម៉ោង 5,200 រៀលក្នុង1ម៉ោងនិងកម្រិតមធ្យមសិក្សាទទួលបាន 2,600 រៀលក្នុង1ម៉ោងហើយគ្រូបង្រៀនម្នាក់អាចបង្រៀនលើសម៉ោងបានពី6ទៅ8ម៉ោងក្នុងមួយសប្តាហ៍លោកគ្រូអ្នកគ្រូស្នើឲ្យក្រសួងអប់រំក៏បីបញ្ចូលប្រាក់ម៉ោងរបស់ពួកគាត់ទៅក្នុងគណនីរបស់គ្រូនីមួយៗជៀសវាងមានបញ្ហាបន្តទៀតនិងជៀសវាងការបាត់បង់ជាដើមឆ្លើយតបបញ្ហានេះប្រធានមន្ត្រីអប់រំយុវជននិងកីឡាខេត្តត្បូងឃ្មុំលោកអិនពៅសម្បត្តិមានប្រសាសន៍ថាប្រាក់ម៉ោងសម្រាប់ត្រីមាសទី1នឹងប្រគល់ជូនលោកគ្រូនៅតាមសាលាទាំងអស់នៅថ្ងៃ8កក្កដាពីព្រោះខាងមន្ត្រីអប់រំបានប្រគល់ឯកសារទៅខាងមន្ត្រីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុព្រមទាំងខាងរដ្ឋាភិបាលរួចរាល់ហើយចំណែកពីត្រីមាសទៀតគឺខាងលោកកំពុងពិនិត្យមើលឯកសារដែលបញ្ជូនមកខាងមន្ត្រីអប់រំដើម្បីត្រៀមបញ្ជូនបន្តទៅខាងមន្ត្រីហិរញ្ញវត្ថុនិងរដ្ឋាភិបាលលោកបញ្ជាក់ថាមូលហេតុនៃការយឺតយ៉ាវគឺដោយសារមានបញ្ហាជាច្រើននិងត្រូវពិនិត្យឲ្យបានច្បាស់លាស់ជាមុនផងម៉ោងនេះដើម្បីយើងអាចបញ្ជូនសំណុំឯកសារទាំងអស់ជូនទៅដល់ហេតុផលក៏ដូចជារដ្ឋាភិបាលដើម្បីទូទាត់ប្រាក់ម៉ោងជូនគាត់លុះត្រាតែប្រាក់ម៉ោងដែលបានប្រមូលពីសាលាមកគ្រប់ចំនួនហ្នឹងយើងអាចធ្វើបញ្ជូនទៅលើបានអញ្ចឹងប្រសិនបើមានសាលាណាមួយដែលយឺតយ៉ាវអញ្ចឹងវានាំឲ្យយឺតយ៉ាវមួយស្រុកអាចនាំឲ្យយឺតយ៉ាវក្នុងមួយខេត្តចំពោះវិធានការវិញលោកអះអាងថាជារៀងរាល់ខែគឺមានកិច្ចប្រជុំដាស់តឿនដល់គ្រូនាយកនៅតាមសាលាទាំងអស់ឲ្យយល់ពីបញ្ហានេះធ្វើយ៉ាងណាបំពេញឯកសារបញ្ជូនមកខាងមន្ត្រីឲ្យទាន់ពេលវេលាជៀសវាងមានបញ្ហាយឺតយ៉ាវតទៅទៀតយ៉ាងណាក៏ដោយគ្រូបង្រៀននៅវិទ្យាល័យហ៊ុនសែនអូរទាំងឪម្នាក់លោកខឹមប៊ុនស្រីមហាក់មិនយល់ស្របចំពោះការលើកឡើងរបស់ប្រធានមន្ត្រីអប់រំឡើយដោយលោកយល់ថាកន្លែងខ្លះហេតុអ្វីគេមិនជួបបញ្ហាយឺតយ៉ាវនេះលោកបន្ថែមថាប្រាក់ម៉ោងសម្រាប់គ្រូបង្រៀនអាចត្រូវបានគេយកទៅប្រើប្រាស់រឿងផ្សេងៗទើបនាំឲ្យខកខានបើកជួនលោកគ្រូអ្នកគ្រូនិងម្យ៉ាងទៀតដោយសាររឿងនិយមជ្រើសរើសនាយកសាលាតាមរយៈខ្សែស្រឡាយឬបកពួកទើបនាំឲ្យការបំពេញការងារមិនសូវរលូនពីព្រោះមាននាយកសាលាខ្លះមិនមានសមត្ថភាពគ្រប់គ្រាន់ជាដើមជាងនេះទៀតលោកចង់ឲ្យដាក់ពិន័យឬទោសទណ្ឌចំពោះអ្នកដែលទទួលខុសត្រូវនៅតាមសាលាលើបញ្ហាទាំងនេះកន្លងទៅក្រសួងអប់រំបានសម្រេចជោគជ័យសម្រាប់ការបើកប្រាក់បៀវត្សជូនគ្រូបង្រៀនដោយប្រែក្លាយពីការបើកតាមស្ថាប័នឬអង្គភាពមកជាការបើកប្រាក់តាមប្រព័ន្ធធនាគារវិញក៏ប៉ុន្តែខាងក្រសួងអប់រំនៅមិនទាន់អាចធ្វើបានចំពោះបញ្ហាប្រាក់ម៉ោងយឺតយ៉ាវនិងប្រាក់អត្ថប្រយោជន៍ផ្សេងៗទៀតរបស់គ្រូបង្រៀនដដែលខ្ញុំសូតសុខប្រាថ្នាវត្តជូអាស៊ីសេរីពីខេត្តកំពង់ចាមចំណែកគ្រូបង្រៀនមួយចំនួននៅវិទ្យាល័យជាស៊ីមបឹងកេងកងវិញក៏បានប្តឹងទៅរដ្ឋមន្ត្រីក្រសួងអប់រំដើម្បីស្នើឲ្យដកតំណែងនាយកសាលាគឺលោកងៅឈុនហាក់
ក្រុមគ្រូបង្រៀនវិទ្យាល័យនេះអះអាងថានាយកសាលារូបនេះបានប្រព្រឹត្តអំពើពុករលួយអសមត្ថភាពក្នុងការគ្រប់គ្រងនិងគ្រប់គ្រងបែបអនាធិបតេយ្យក៏ប៉ុន្តែនាយកសាលាបដិសេធចំពោះការចោទប្រកាន់នេះសូមស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីអ៊ុំរាំងសីដូចតទៅនៅក្នុងពាក្យបណ្ដឹងនោះគ្រូវិទ្យាល័យជាស៊ីមបឹងកេងកងស្នើសុំឲ្យរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកហុងជួននរ៉ុនឲ្យដកតំណែងនាយកសាលានេះចេញនិងស្នើឲ្យស្ថាប័ននេះស្រាវជ្រាវនិងត្រួតពិនិត្យលើភាពមិនប្រក្រតីនៅក្នុងទូនាទីនិងភារកិច្ចរបស់នាយកសាលានេះជាគ្រូបង្រៀនម្នាក់ក្នុងចំណោមគ្រូបង្រៀនដទៃទៀតដែលបានដាក់ពាក្យប្តឹងទៅកាន់ក្រសួងអប់រំលោកគ្រូហួរផល្លាបានឲ្យដឹងថាលោកជាជនរងគ្រោះមួយរូបបានរងនឹងការគំរាមផ្លូវកាយនិងផ្លូវចិត្តពីសំណាក់នាយកសាលានិងបកពួកលោកថានាយកសាលាខ្វះនៅករុកសលធ្វើឲ្យចំនួនសិស្សនៅក្នុងវិទ្យាល័យបានថយពីចំនួនជាង 3,000 នាក់មកនៅប្រមាណ 1,000 នាក់ហើយសប្តាហ៍ថ្ងៃមានសិស្សមិនដល់ 1,000 នាក់មករៀនដោយសារតែវិន័យសាលាត្រូវបានអនុវត្តធូររលុងការអប់រំនៅក្នុងវិទ្យាល័យជាស៊ីមបឹងកេងកងនឹងស្រុតចុះខ្លាំងហើយសភាពអប់រំរញ៉េរញ៉ៃតាំងពីគ្រូទាំងវិសាស្ត្រគ្រូគឺថាមានចំនួនក្នុងអង្គប្រជុំរឿងចាយលុយក្នុងសាលាអត់មានបញ្ជីអីឲ្យបុគ្គលិកបានឃើញគឺមានជាបន្តបន្ទាប់គ្រូបង្រៀនរូបនេះបានលើកឡើងទៀតថានាយកសាលាវិទ្យាល័យបឹងកេងកងមិនត្រឹមតែខ្វះនៅករុកសលធ្វើឲ្យចំនួនសិស្សនៅក្នុងវិទ្យាល័យបានថយចុះប៉ុណ្ណោះទេហើយចំពោះទីធ្លាសាលាវិញបានពុះជាកង់ជួលឲ្យឯកជនរកស៊ីមានជួលដាក់ឡានជួលដាក់កន្លែងលេងបាល់ជាដើមហើយលោកសូមឲ្យក្រសួងអប់រំត្រួតពិនិត្យករណីនេះដើម្បីលើកកម្ពស់គុណភាពអប់រំនៅក្នុងសាលាឡើងវិញជាមួយគ្នានេះដែរពាក្យបណ្ដឹងគ្រូវិទ្យាល័យជាស៊ីមបឹងកេងកងដែលបានដាក់ទៅកាន់ក្រសួងអប់រំយុវជននិងកីឡាកាលពីថ្ងៃទី 6 ខែកក្កដាក៏បានទទូចឲ្យក្រសួងអប់រំនិងស្ថាប័នពាក់ព័ន្ធដកនាយកសាលានេះចេញពីតំណែងហើយក្រសួងត្រូវតែពិនិត្យស្រាវជ្រាវនិងតាមដានទង្វើរបស់លោកងៅឈុនហាក់ដើម្បីលុបបំបាត់អំពើពុករលួយកសាងទំនុកចិត្តលោកគ្រូអ្នកគ្រូនៅវិទ្យាល័យនេះឡើងវិញចំណែកនាយកវិទ្យាល័យជាស៊ីមបឹងកេងកងលោកងៅឈុនហាក់បានបដិសេធលើការចោទប្រកាន់នោះដោយលោកបានអះអាងថាគ្មានការពិតទាំងអស់លោកថាថវិកាចំណាយមានគណៈកម្មាធិការត្រឹមត្រូវមានបញ្ជីស្នាមត្រឹមត្រូវមិនពិតដោយការចោទប្រកាន់នេះនោះទេវាអត់ការពិតទេការចាយលុយមានគណៈកម្មការបាទមានគណៈកម្មការតាមឯកទេសមួយឆ្លើយតបទៅនឹងបញ្ហាចម្រូងចម្រាសនៅវិទ្យាល័យជាស៊ីមបឹងកេងកងនេះនាយកខុទ្ទកាល័យនិងជាអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោករស់សាលីនបានឲ្យដឹងថាកន្លងមកក្រសួងធ្លាប់ចុះអធិការកិច្ចនៅវិទ្យាល័យនេះរួចម្ដងមកហើយប៉ុន្តែរាល់បណ្ដឹងទាំងឡាយណាដែលបានដាក់មកកាន់ក្រសួងជាថ្មីទៀតនោះក្រសួងនឹងចុះទៅពិនិត្យមើលជាក់ស្ដែងទៅលើស្ថានភាពនៅវិទ្យាល័យនេះប៉ុន្តែក្នុងករណីនេះនៅពេលដែលមានបណ្ដឹងមកសារជាថ្មីក្រសួងនឹងពិនិត្យទៅលើទស្សនវិជ្ជាជាក់ស្ដែងអង្គហេតុអធិការនោះយើងនឹងផ្ដល់ចំណាត់ការទៅតាមនោះសារជាថ្មីទៀតដែរកាលពីថ្ងៃទី 1 ខែកក្កដាកន្លងទៅនាយកវិទ្យាល័យជាស៊ីមបឹងកេងកងនេះធ្លាប់មានរឿងរ៉ាវកើតឡើងពីចំនួនសិស្សស្រីមានការបង្ហោះរូបភាពចែកចាយតាម Facebook ហើយនៅរសៀលថ្ងៃទី 3 ខែកក្កដាក្រុមគ្រួសារសិស្សស្រីរូបនោះបានមកសុំឲ្យនាយកវិទ្យាល័យបញ្យល់ការអនុញ្ញាតឲ្យមនុស្សវ័យចំណាស់ចូលទៅផ្ទះកំភ្លៀងកូនស្រីគាត់ដល់ក្នុងទីធ្លាសាលាទោះជាយ៉ាងណាទាំងក្រុមគ្រួសារនិងសិស្សស្រីដែលត្រូវបានគេផ្ទះកំភ្លៀងនោះបានទទួលយកសំណងជំងឺចិត្ត$500បញ្ចប់រឿងអស់ហើយខ្ញុំអ៊ុំរាំងសីវិទ្យុអាស៊ីសេរីភ្នំពេញចាលោកនាងកញ្ញាទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដល់នាងខ្ញុំម៉ៅសុធានីសូមលោកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តនាពេលបន្តិចទៀតនេះចាលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ផ្ដោតអំពីអត្តន័យបទចម្រៀងដែលក្រុមអង្គការមិនមែនរដ្ឋាភិបាលប្រើនៅក្នុងពេលតវ៉ាប្រឆាំងច្បាប់អង្គការនិងសមាគមជាយុទ្ធនាការរបស់ប្រសង់ក្រមយុវជននិងសហគមន៍ព្រៃឈើដើម្បីការពារព្រៃឡង់បរដ្ឋ174គ្រួសាររងផលប៉ះពាល់ពីទំនប់វារីអគ្គិសនីសេសានក្រោម2នៅខេត្តស្ទឹងត្រែងក្រុងតវ៉ាតាក់ទិននឹងការផ្ដល់ទីលំនៅថ្មីខ្វះស្តង់ដារហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដោយមេត្រី
សេចក្តីរាយការណ៍ពិស្ដារจากក្រុមអង្គការមិនមែនរដ្ឋាភិបាលសហគមន៍ដែលមានបញ្ហាដីធ្លីបានចេញតវ៉ាជាច្រើនថ្ងៃមកហើយជំទាស់ទៅនឹងគម្រោងបង្កើតឲ្យមានសេចក្តីព្រាងច្បាប់អង្គការសមាគមក្រៅពីការថ្លែងទាមទារនិងការលើកបដាផ្សេងក្រុមអ្នកតវ៉ាទាំងនោះក៏មានបទចម្រៀងមួយបទដែលតែងតែចាក់ឲ្យលាន់ឮរំពងនៅក្នុងពេលតវ៉ានោះផងការអ្នកស្រីសុជីវីរាយការណ៍ពីអត្ថន័យនៃបទចម្រៀងដែលក្រុមអង្គការមិនមែនរដ្ឋាភិបាលប្រើប្រាស់នៅក្នុងពេលតវ៉ាយើងមិនសុខចិត្តទេយើងមិនពេញចិត្តទេយើងមិនត្រូវការទេច្បាប់អ្វីប្រជាសហគមន៍និងអង្គការមិនមែនរដ្ឋាភិបាលបាននាំគ្នារាំជាក្រុមនៅលើផ្លូវខាងមុខរដ្ឋសភាទៅតាមចង្វាក់ភ្លេងនៃបទយើងមិនសុខចិត្តទេឬយើងមិនត្រូវការច្បាប់នេះទេស្ដាប់មួយផ្លែតបទនេះធ្វើឲ្យអ្នកស្ដាប់នឹកដល់បទចម្រៀងខ្ញុំមិនសុខចិត្តទេរបស់អ្នកស្រីប៉ែនរ៉នជាអ្នកចម្រៀងខ្មែរកាលពីអតីតកាលប៉ុន្តែខុសគ្នាស្រឡះបទនេះត្រូវគេនិពន្ធទំនុកថ្មីដែលមានន័យប្រឆាំងនឹងការបង្កើតឲ្យមានច្បាប់គ្រប់គ្រងអង្គការសមាគមទៅវិញទេពួកគេបញ្ជាក់ថាក្នុងប្រទេសប្រជាធិបតេយ្យគឺត្រូវធានាការគោរពសិទ្ធិមនុស្សយើងមិនសុខចិត្តទេយើងមិនពេញចិត្តទេយើងមិនត្រូវការទេច្បាប់អ្វីខុសគេបំបានសេរីប្រទេសដែលមានច្បាប់លទ្ធិប្រជាធិបតេយ្យប្រជាប្រដ្ឋស្រីត្រូវមានសិទ្ធិសេរីមិនអាចបំពានស្របគ្នានឹងការធានាសិទ្ធិពលរដ្ឋបទចម្រៀងនេះក៏បានបញ្ជាក់ដែរថាសេចក្តីព្រាងច្បាប់អង្គការសមាគមនេះពុំមានប្រយោជន៍ឡើយនៅពេលដែលពលរដ្ឋគ្រប់រូបមានសិទ្ធិជួបជុំនិងបង្កើតអង្គការវិជ្ជាជីវៈដើម្បីបំពេញការងារសង្គមយើងមានសិទ្ធិចូលរួមយើងមានសិទ្ធិជួបជុំមានសិទ្ធិប្រមូលផ្ដុំបង្កើតសមាគមសហជីពអង្គការច្បាប់និរន្តរបិទខ្លាំងខុសពីធម្មតាគ្មានប្រយោជន៍សោះណាច្បាប់គ្រប់គ្រងអង្គការសង្គមស៊ីវិលអ្នកគ្រប់គ្រងបច្ចេកទេសឃ្លាំមើលការរំលោភសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតដែលចូលរួមការតវ៉ានៅខាងមុខរដ្ឋសភាកាលពីព្រឹកថ្ងៃទី7ខែកក្កដាមានប្រសាសន៍ថាសេចក្តីព្រាងច្បាប់ដែលកំពុងស្ថិតនៅក្នុងដៃរដ្ឋសភានេះមានចរិតនយោបាយបម្រើផលប្រយោជន៍របស់គណៈបកកាន់អំណាចមិនបានបម្រើផលប្រយោជន៍សង្គមនិងប្រជាពលរដ្ឋទូទៅឬក៏មិនបានលើកស្ទួយឬក៏ការពារទៅដល់ការបង្កើតអង្គការសមាគមនិងសិទ្ធិក្នុងការធ្វើសកម្មភាពរបស់អង្គការសមាគមទេទៅវិញគឺជាការបំបត្តិសម្លេងរបស់អង្គការសហគមន៍មូលដ្ឋានដែលកំពុងតែមានជាង 25,000 ហ្នឹងហើយក៏បំបត្តិនៅសម្លេងរិះគន់ពីអង្គការក្រៅរដ្ឋាភិបាលទៅប៉ុណ្ណោះបទចម្រៀងដដែលនេះបាននាំឲ្យអ្នកបន្ទោស្រែកថាទេដែលសម្ដៅថានិយាយថាទេចំពោះការបង្កើតឲ្យមានច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលសួស្តីបងប្អូនទាំងគ្នាសូមថាតាមខ្ញុំសហគមន៍ដែលមានចំនួនដីធ្លីដែលបានស្រែកទេតាមបទចម្រៀងនេះបាននាំគ្នាចងអបដាដែលសរសេរថាច្បាប់ស្តីពីអង្គការសមាគមមិនមែនរដ្ឋាភិបាលដើរដង្ហែលើផ្លូវខាងមុខរដ្ឋសភាបន្ទាប់មកបានដុតបដានោះចោលនៅពេលដែលដង្ហែដល់មុខរដ្ឋសភាតំណាងសហគមន៍មួយរូបអ្នកស្រីទេពវណ្ណីដើរបណ្ដាស្រែកបណ្ដាថាជាពលរដ្ឋខ្មែរម្នាក់និងជាអ្នកការពារសិទ្ធិដីធ្លីអ្នកស្រីមិនចង់ឲ្យមានច្បាប់នេះឡើយថាប្រជាពលរដ្ឋខ្មែរមិនត្រូវការច្បាប់នេះឡើយមែនទេព្រោះអីច្បាប់នេះប្រឆាំងនឹងច្បាប់រដ្ឋាភិបាលមែនទេចំពោះនាយកលេខាធិការដ្ឋានការងារពិសេសសិទ្ធិលំនៅឋានលោកសៀភិរមមានប្រសាសន៍ថាក្រុមអង្គការសមាគមដែលបំពេញការងារនៅតាមមូលដ្ឋានគឺជាអ្នករងផលប៉ះពាល់ខ្លាំងពីសេចក្តីព្រាងច្បាប់ថ្មីនេះ
លោកសំណុំពរឲ្យមានការពិគ្រោះយោបល់ច្បាប់នេះឲ្យបានទូលំទូលាយជាមុនសិនប្រសិនបើរដ្ឋាភិបាលនិងរដ្ឋសភាពិតជាត្រូវការច្បាប់នេះដោយខានមិនបានត្រូវធ្វើពិគ្រោះយោបល់ឲ្យបានទូលំទូលាយហើយឲ្យបានរយៈពេលយូរនិងទទួលយកនៅអ្វីដែលជាក្តីបារម្ភរបស់សង្គមស៊ីវិលរបស់ប្រជាពលរដ្ឋសហជីពសមាគមផ្សេងៗហ្នឹងដើម្បីធ្វើម៉េចឲ្យពួកគាត់ហ្នឹងអាចនឹងទទួលយកបានហើយបើសិនជាយើងចេញច្បាប់មួយមានន័យថាវាជាចិញ្ចៀងសម្រាប់ថ្លឹងឲ្យមាន balance មានស្ថិរស្មើគ្នាហើយប្រជាពលរដ្ឋទទួលបានផលប្រយោជន៍ពីច្បាប់នឹងទាំងអស់គ្នាអញ្ចឹងបើសិនជាច្បាប់នឹងចេញមកបានផលប្រយោជន៍តែមួយក្រុមណានោះហើយមួយក្រុមទៀតគាត់ត្រូវបាត់បង់ប្រយោជន៍ហ្នឹងអញ្ចឹងតើយើងខំចេញច្បាប់នឹងមកមានន័យអីបានយ៉ាងណាមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលបានប្រកាសជាញឹកញយហើយថាកម្ពុជាជាឋានសួគ៌នៃអង្គការមិនមែនរដ្ឋាភិបាលហើយក៏ដល់ពេលដែរដែលត្រូវបង្កើតច្បាប់គ្រប់គ្រងអង្គការសមាគមនេះឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានថ្លែងនៅចំពោះមុខឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកថារដ្ឋាភិបាលធ្លាប់បើកឲ្យមានកិច្ចពិភាក្សាច្រើនលើកច្រើនគ្រាហើយទើបមានសេចក្តីព្រាងច្បាប់នៅក្នុងពេលបច្ចុប្បន្ននេះសេចក្តីច្បាប់នោះបានទៅដល់រដ្ឋសភាប៉ុន្តែជាសេចក្តីច្បាប់មួយដែលចេញពីលទ្ធផលនៃការពិភាក្សាច្រើនលើកច្រើនសារទាំងតូចទៅធំហើយជាស្មារតីដើម្បីលើកកម្ពស់ទូរទីរបស់អង្គការសង្គមស៊ីវិលដល់លើកកម្ពស់សិទ្ធិសេរីភាពនោះយើងបានកាត់បន្ថយឬក៏ដកចេញនៅចំណុចដែលតកតងនឹងការលំបាកទាំងឡាយសម្រាប់អង្គការសង្គមស៊ីវិលទោះបីយ៉ាងណាក៏ដោយគឺបញ្ហាដែលអាចថាជាបញ្ហាដែលសេសសល់យើងខ្ញុំនឹងបន្តខិតខំដើម្បីនឹងទទួលយកមតិទាំងឡាយបន្តទៀតដើម្បីធ្វើការកែលម្អឲ្យកាន់តែល្អប្រសើរយ៉ាងណារដ្ឋសភាបានកំណត់រួចហើយថានឹងបើកកិច្ចប្រជុំដើម្បីអនុម័តច្បាប់នេះនៅថ្ងៃទី10ខែកក្កដាខាងមុខហើយនៅថ្ងៃទី8ខែកក្កដារដ្ឋសភាក៏បើកឲ្យមានសិក្ខាសាលាពិគ្រោះយោបល់ច្បាប់នេះដែរនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភ្នំពេញចាលោកអ្នកស្ដាប់ជាទីមេត្រីបណ្ដាញប្រសង់ក្រមយុវជននិងសហគមន៍ព្រៃឈើនាំគ្នាធ្វើយុទ្ធនាការដើម្បីបំពុះដើមឈើចាប់រណាយន្តនៅតំបន់ព្រៃឡង់នៅក្នុងខេត្តព្រះវិហារក្នុងគោលបំណងថែរក្សាព្រៃឡង់ដែលនៅសេសសល់ចាក្រោយពីទទួលបានលទ្ធផលនិងចាប់បានវត្ថុតាងនៃបទល្មើសជាក់ស្ដែងនៅនឹងកន្លែងមកបណ្ដាញប្រសង់ក៏បានហៅក្បួនដាក់ញត្តិទៅស្ថាប័នរដ្ឋមួយចំនួនប៉ុន្តែក្នុងចំណោមស្ថាប័នទាំងនោះមានតែរដ្ឋបាលប្រជើប៉ុណ្ណោះដែលចេញមកទទួលញត្តិប៉ុន្តែខាងរដ្ឋាភិបាលនិងខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញពុំមានអ្នកចេញមកទទួលញត្តិចាលោកប្រាជេរាយការណ៍ពិស្ដារអំពីបញ្ហានេះសំឡេងសូត្រឡើងលឺត្រហឹងពេញព្រៃរំលេចដោយស្បង់ជាពណ៌លឿងច្រាលរបស់ព្រះសង្ឃដែលប្រជុំគ្នាក្នុងធម្មយាត្រាបំពោះដើមឈើក្នុងព្រៃឡង់ព្រះធម៌ដែលព្រះសង្ឃប្រាជ្ញានេះមានន័យថាសូមឲ្យដើមឈើនេះក្លាយទៅជារបស់សាសនាហើយនាំមកនូវសុខសន្តិភាពសម្រាប់មនុស្សនិងសត្វលើโลกហើយសូមឲ្យដើមឈើរស់នៅជាអមតៈដើមឈើដែលត្រូវបានបំពុះទាំងនេះជាប្រភេទឈើធំគ្មានម្ចាស់អាស្រ័យផលមានន័យថាប្រសិនបើឈើនេះមានមនុស្សចង់យកព្រោះព្រះសង្ឃមិនបំពុះទេម៉ងរូបខាងសាសនារូបខាងរមៀទុតិយំពេប្រជាសកម្មការពីព្រៃឡង់អ្នកក្នុងខេត្តព្រះវិហារលោកឈុនចិនដែលបានចូលបត្តិការពីព្រៃឡង់ក្នុងក្បួនធម្មយាត្រាជាមួយព្រះសង្ឃឲ្យដឹងថាជាញឹកញាប់ក្រុមលោកតែងនាំគ្នាចូលល្បាតព្រៃឡង់និងចាប់បានម៉ាស៊ីនអាឈើប្រជាសកម្មរូបនេះសម្ដែងការព្រួយបារម្ភថាព្រៃឡង់នឹងវិនាសនៅថ្ងៃណាមួយខណៈដែលបទល្មើសកើតឡើងពេញព្រៃប្រមាណកម្លាំងយើង4-20នាក់30នាក់ទៅកម្លាំងវាត្រឹម4ព្រឹកអ្នកខ្ញុំអាចទៅក្រាបវាបានកន្លងមកដៃចាប់អត់ដែលតាចាប់បានទេចាប់បានយើងចាប់ម៉ាស៊ីនគេយើងអត់ខ្លាចគេគុំគេស្អប់យើងបាច់អីថាច្បាប់ហើយវាមិនឃើញខ្លាចអស់ព្រៃឈើក្រុមអ្នកស្រឡាញ់ព្រៃឡង់នាំគ្នាចូលព្រៃកាលពីថ្ងៃទី3ខែកក្កដានិងចេញពីព្រៃវិញនៅថ្ងៃទី5ខែកក្កដាក្នុងស្រុករវៀងខេត្តព្រះវិហារធ្វើដំណើរដោយគោយន្តដើម្បីល្បាតការពារព្រៃឈើក្នុងតំបន់នោះហើយបានប្រទះឃើញព្រៃឈើខ្លះដួលដេកពេញដីដោយស្នាដៃមនុស្សផ្ដួលរំលំទីនោះជាតំបន់ព្រៃជ្រៅពោពេញដោយឈើធំធំពោះត្រង់ដុះឡើងទៅលើ
តាមប្រភេទឈើរបស់វាដើមខ្លះមនុស្សពីរនាក់អោបមិនជុំផងស្ថាបនិកនៃបណ្ដាញព្រះសង្ឃឯករាជ្យបរិយាគុណបុត្របន្ទិញមានធរណីកាឲ្យដឹងថាសកម្មភាពការពារធនធានធម្មជាតិនេះទទួលបានជោគជ័យព្រោះដើមឈើធំៗត្រូវបានបំពុះបទល្មើសព្រៃឈើក៏បង្ក្រាបបានព្រមទាំងមានការចូលរួមពីប្រជាសហគមន៍និងក្រុមយុវជនថែមទៀតផងព្រះតេជគុណមានធរណីកាបន្តថាការបំពុះដើមឈើនេះផ្សារភ្ជាប់រវាងព្រៃឈើនិងព្រះពុទ្ធសាសនាទោះបែបនេះក្តីព្រះតេជគុណកំពុងព្រួយបារម្ភខណៈដែលសម្លេងអាឈើកំពុងលាន់ឮពេញព្រៃគួរឲ្យព្រួយបារម្ភមែនទែនចំណុចនេះគ្រាន់តែម្សិលមិញមិនមែនជាកម្មវិធីចាប់ម៉ាស៊ីនផងមិនមែនជាកម្មវិធីចាប់រណាយន្តផងគ្រាន់តែជាកម្មវិធីបំពុះដើមឈើយើងជួបនឹងរណាយន្តជាច្រើនគ្រឿងហើយសន្ទុះនៃការកាប់នេះយើងឃើញថាកាលពីមុនឆ្នាំ2015វាមានព្រីនៅក្បែរព្រីឡង់គេអាចទន្ទ្រានយកបានក៏ប៉ុន្តែមកដល់ឆ្នាំ2015នេះព្រីមានតែមួយតំបន់គាត់ទូទាំងប្រទេសខ្មែរគឺព្រីឡង់ហើយទំហំនៃការកាប់បំផ្លាញធំមែនទែនបើទោះជាថ្ងៃនេះយើងមានសេចក្តីសង្ឃឹមថាយើងជោគជ័យអាចការពារបានយ៉ាងណាក៏ដោយក៏ការភ័យខ្លាចរបស់យើងនៅតែភ័យដោយសារម៉ាស៊ីនដឹកចូលកាន់តែច្រើនលទ្ធផលនៃធម្មយាត្រាព្រះសង្ឃបំពុះដើមឈើបាន200ដើមវាស់ផ្ទៃព្រៃឡង់បាន10ហិកតាក្នុងនោះរកឃើញឈើធំ98ដើមមានឈើសំខាន់មួយចំនួនគឺឈើទាលឈើដួងចែមនិងឈើបេងជាដើមក្នុងពេលព្រះសង្ឃកំពុងសូត្រធម៌បំពុះដើមឈើក្នុងព្រៃសម្លេងអាឈើក៏លាន់ឮដំណើរគ្នានឹងសម្លេងព្រះធម៌ដែរភ្លាមនោះព្រះសង្ឃប្រជាសហគមន៍និងយុវជននាំគ្នាសម្រុកទៅរកកន្លែងដែលមានសម្លេងអាឈើនោះព្រះតេជគុណដិតដុលដែលតាមដានសកម្មភាពកាប់ឈើរៀបរាប់ពីសកម្មភាពបង្ក្រាបបទល្មើសថាក្រុមអ្នកកាប់ឈើគ្រាន់តែឃើញព្រះសង្ឃនិងប្រជាសហគមន៍នាំគ្នារត់ចោលម៉ាស៊ីនអាឈើដោយមិននិយាយអ្វីទាំងអស់ដែលសកម្មភាពប្រសងគ្រប់អង្គដែលមកខាងមុខនេះឯងឃើញថាវាកំពុងអាឈើដល់អាឈើដល់លឺស្ថិតវាឈប់អាដល់ឈប់អាអញ្ចឹងដោះកំពុងដងសិនដល់ពេលនោះសកម្មភាពប្រសងមកដល់ទៅនេះហើយគូស្រាប់តែប្រសងស្រែកឡើងគូវាដកអត់ទាន់ដល់ទាន់វារត់ចោលម៉ាស៊ីនទៅអញ្ចឹងណាហ្នឹងហើយចោលទាំងគូយន្តទៀតនៅគូយន្តមួយគ្រឿងទៀតប្រេងមកសាកានប្រេងមកកានស្អីនោះទៀតឥឡូវវាអានេះអាគីជាប្រភេទឈើធ្នង់ហ្នឹងប្រភេទឈើធ្នង់របាយការណ៍របស់ USAID បង្ហាញឲ្យដឹងថាព្រៃឡង់ជាព្រៃស្អាតជាងគេទី10ក្នុងសកលលោកសម្បូរដោយជីវៈចម្រុះរបាយការណ៍ដដែលនេះក៏បង្ហាញការព្រួយបារម្ភដែរចំពោះតំបន់ព្រៃឈើកម្រមួយនេះដែលកំពុងរងការកាប់បំផ្លាញយ៉ាងធ្ងន់ធ្ងររីឯរបាយការណ៍របស់បណ្ដាញសហគមន៍ព្រៃឡង់វិញបង្ហាញថាទំហំព្រៃឡង់បច្ចុប្បន្នសល់ប្រមាណ36,000ហិកតាប៉ុណ្ណោះដែលពីមុនក្នុងអនុក្រឹត្យស្ដីពីការបង្កើតតំបន់ការពារនិងអភិរក្សជីវៈចម្រុះព្រៃឡង់គឺមានផ្ទៃដីជាង61,000ហិកតាក្រោយពីចប់ធម្មយាត្រាបំពុះដើមឈើក្នុងព្រៃឡង់រួចមកបណ្ដាញព្រះសង្ឃឯករាជ្យបានដង្ហែញត្តិស្ដីពីលទ្ធផលនៃការបំពុះដើមឈើនិងវត្ថុតាងជាម៉ាស៊ីនអាឈើ5គ្រឿងយកទៅបង្ហាញស្ថាប័នជាតិធំដូចជាស្ថាប័នរដ្ឋសភាខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋបាលព្រៃឈើកាលពីថ្ងៃទី6ខែកក្កដាព្រះសង្ឃខំលះបង់ពេលវេលាការសិក្សាដ៏មានតម្លៃខំចូលទៅការពារព្រៃឡង់ហើយរហូតដល់ពេលនេះបន្តដំណើរមកមុខរដ្ឋសភាដើម្បីហៅញត្តិទូយ៉ាងណាក្តីក្នុងចំណោមស្ថាប័នដែលព្រះសង្ឃបង្ហាញក្បួនដាក់ញត្តិមានតែស្ថាប័នរដ្ឋបាលព្រៃឈើទេដែលមានមន្ត្រីចេញមកទទួលញត្តិប៉ុន្តែមន្ត្រីរូបនោះបដិសេធមិនប្រាប់ឈ្មោះនិងតួនាទីដល់អ្នកសារព័ត៌មានឲ្យដឹងទេគ្រាន់តែបញ្ជាក់ថានឹងយកញត្តិនោះទៅជូនមន្ត្រីប្រតិភូរដ្ឋាភិបាលទទួលបន្ទុកព្រៃឈើខាងនឹងចាំខាងរាយការណ៍ជូនរដ្ឋបាលព្រៃឈើសិនបាទព្រោះឯកឧត្តមឥឡូវគាត់អត់នៅសុំទោសរដ្ឋបាលព្រៃឈើចាប់ខ្ញុំមកអញ្ចឹងខ្ញុំមិនបានសុំទោសហ្មងណាកត្តាទាំងនេះជំរុញឲ្យបណ្ដាញព្រះសង្ឃរិះគន់ស្ថាប័នទាំងនេះយ៉ាងខ្លាំងនៅពេលក្បួនព្រះសង្ឃធ្វើធម្មយាត្រាដល់វិមានរដ្ឋសភាពុំមានតំណាងរាស្ត្ររូបណាចេញមកទទួលញត្តិព្រះសង្ឃឡើយក្រៅពីមន្ត្រីរដ្ឋសភាចេញមកថតរូបក្រុមព្រះសង្ឃប្រធានគណៈកម្មការទី3នៃរដ្ឋសភាទទួលបន្ទុកវិនិយោគកសិកម្មអភិវឌ្ឍជនបទបរិស្ថាននិងធនធានទឹកលោកពលហំឲ្យដឹងថានៅពេលបណ្ដាញព្រះសង្ឃដាក់ញត្តិនៅរដ្ឋសភាលោកមិនបានដឹងពីការដាក់ញត្តិនេះទេលោកពលហំបញ្ជាក់ថាធម្មតានៅពេលមានការដាក់ញត្តិដូចនេះគណៈកម្មការទី1នៃរដ្ឋសភាទទួលបន្ទុកអង្កេតនិងទទួលពាក្យបណ្ដឹងជាអ្នកចេញមកទទួលញត្តិរួចហើយទើបចាត់ចែងទៅគណៈកម្មការផ្សេងៗតាមជំនាញប៉ុន្តែតាមធម្មតាបើលោកមកនិមន្តមកដល់រដ្ឋសភាអញ្ចឹងហើយទៅចូលទៅតាមគណៈកម្មការទី1ទទួលពាក្យបណ្ដឹងណាបាទព្រោះខ្ញុំអត់ដឹងរឿងអីយើងឮពីប្រាប់ខ្ញុំទៅប៉ុន្តែថាប្រាប់ឲ្យផ្លូវការទេប៉ុន្តែពីប្រាប់ខ្ញុំទៅមានពីចូលគណៈកម្មការទី3ប៉ុន្តែពេលនោះវា
ពីមកដែលយើងមកប្រជុំទីក្នុងឥឡូវជាប់ប្រជុំឡើងការទី3ដែរណា អ្នកនាំពាក្យក្រសួងធម្មការនិងសាសនាលោកសុំម៉ូស៊ីនគាំទ្រសកម្មភាពណាមួយដែលធ្វើឡើងដើម្បីប្រយោជន៍សង្គមមិនមែនជាការបម្រើក្រុមណាមួយអ្នកនាំពាក្យរូបនេះស្នើបណ្ដាញព្រះសង្ឃឯករាជ្យធ្វើសកម្មភាពស្របតាមច្បាប់របស់រដ្ឋ ជាប្រវត្តិឬក៏ប្រសង់ឬក៏ជនរួមជាតិយើងដូចចូលរួមក្នុងការដាំដើមឈើចូលរួមក្នុងការថែរក្សានៅព្រៃឈើលើជាការបំណងល្អវិជាកិច្ចការដែលយើងសន្តិតាបើសិនជាយើងធ្វើទៅស្របទៅតាមអ្វីដែលយើងចង់បានទាំងអស់គ្នាបណ្ដាញព្រះសង្ឃឯករាជ្យបានប្រមូលម៉ាស៊ីនអាឈើទាំងនោះយកទៅទុកវិញនិងអះអាងថានឹងរៀបចំឲ្យមានរូបភាពបំពុះដើមឈើតទៅទៀតនៅក្នុងខេត្តនៅតំបន់ព្រៃឡង់ដូចជាខេត្តក្រចេះខេត្តស្ទឹងត្រែងនិងខេត្តកំពង់ធំព្រះសង្ឃក៏មិនភ្លេចទៅពិនិត្យឡើងវិញនៅព្រៃឈើដែលបានបំពុះរួចហើយដើម្បីចង់ដឹងថាព្រៃទាំងនោះនៅគង់វង្សឬត្រូវជន់ខិលខូចបំផ្លាញខ្ញុំប្រាជ្ញវិទ្យុអាស៊ីសេរីភ្នំពេញ លោកអ្នកស្ដាប់ជាទីមេត្រីប្រជាប្រដ្ឋជិត200គ្រួសារដែលរងផលប៉ះពាល់ពីការសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2រស់នៅភូមិស្រែស្រណុកនិងភូមិច្រាប់ឃុំកបារមាសដែលត្រូវជំនះទៅតាំងទីលំនៅថ្មីស្ថិតនៅក្នុងភូមិអូផ្លិតនៅក្នុងឃុំកបារមាសដែរនោះក្រុងតាវ៉ាទៅអាជ្ញាធរខេត្តតាក់ទិននឹងលំនៅឋានរបស់ពួកគាត់8ខ្នងរងការខូចខាតជាបណ្ដាល ការខូចខាតនេះពួកគាត់ចាត់ទុកថាគម្រោងសាងសង់របស់ក្រុមហ៊ុនទំនប់វារីអគ្គិសនីដែលទទួលបន្ទុកសាងសង់ខ្វះបច្ចេកទេសនិងគ្មានស្តង់ដារសូមស្ដាប់សេចក្តីការរបស់លោកម៉ែនសុធីជុំវិញគម្រោងការតាវ៉ារបស់ប្រជាប្រដ្ឋទាំងនោះ អត់ចេញទាំងអស់គ្នាហ្មងអ្នកភូមិខ្ញុំទាំងអស់គ្នាអត់ចេញទាំងអស់បើចេញមកទាំងអស់អត់ចេញទាំងអស់ ក្រុមពលរដ្ឋក្រុងមកតាំងទីលំនៅថ្មីក្នុងភូមិអូផ្លិតឃុំក្បាលរមេស្រុកសេសានទាមទារឲ្យក្រុមហ៊ុននិងអាជ្ញាធរទទួលបន្ទុកសាងសង់លំនៅឋានធ្វើកិច្ចសន្យាជាក់លាក់ស្តីពីការធានានៃគុណភាពសំណង់ស្របតាមស្តង់ដារបច្ចេកទេសត្រឹមត្រូវការទាមទារនេះធ្វើឡើងស្របពេលដែលលំនៅឋាន8ខ្នងដែលក្រុមហ៊ុនសាងសង់បានជាង 90% រងការខូចខាតទៅវិញជាបណ្ដាថែមទាំងមានស្នាមប្រេះជញ្ជាំងផ្ទះមួយខ្នងទៀតផង ក្រុមពលរដ្ឋទាំងនោះចាត់ទុកសកម្មភាពសាងសង់លំនៅឋាននេះធ្វើឡើងដោយភាពប្រញាប់ប្រញាល់ហាក់មិនយកចិត្តទុកដាក់ក្នុងការសាងសង់ឲ្យមានគុណភាពឡើយចំណែកអាជ្ញាធរខេត្តអះអាងថាពលរដ្ឋអាចចូលរួមត្រួតពិនិត្យសកម្មភាពសាងសង់និងរាយការណ៍ទៅអាជ្ញាធរមូលដ្ឋានជាសមាជិកលេខាធិការដ្ឋាននៃគណៈកម្មការដោះស្រាយផលប៉ះពាល់នៅតំបន់នោះផ្ទាល់បើរកឃើញពីភាពចន្លោះប្រហោងនៃក្រុមហ៊ុនទទួលបន្ទុកសាងសង់ តំណាងពលរដ្ឋជនជាតិដើមភាគតិចភ្នងលោកប៉ាំឈូករៀបរាប់ថាក្រុមពលរដ្ឋទាមទារអាជ្ញាធរឬតំណាងក្រុមហ៊ុនចុះកិច្ចសន្យាជាក់លាក់ស្តីពីការធានាគុណភាពលំនៅឋានលោកថាប្រសិនបើអាជ្ញាធរខេត្តមិនយល់ព្រមតាមសំណើពលរដ្ឋនោះទេក្រុមពលរដ្ឋជាង100គ្រួសារនឹងមិនព្រមចាក់ចេញជាដាច់ខាតពីទីតាំងចាស់លោកបារម្ភថាការមិនទទួលខុសត្រូវរបស់ក្រុមហ៊ុនសាងសង់នឹងអាចកើតមានបញ្ហាច្រើនទៅថ្ងៃខាងមុខនៅពេលគុណភាពសំណង់នេះរងការខូចខាត យើងអត់ទាន់បាននៅផងផ្ទះនឹងស្រុតបាត់ប៉ុណ្ណេះហើយអញ្ចឹងដល់កាលណាដែលផ្ទះនឹងយើងមកនៅអញ្ចឹងបើខូចខាតអ្នកណាដែលមកទទួលទៀតអ្នកដែលជួលបន្តពលរដ្ឋម្នាក់ទៀតជាជនជាតិដើមភាគតិចព្រើអ្នកស្រីជាក្រែងនិយាយថាផ្ទះដែលគេក្រុងផ្ដល់ជូនគ្រួសារអ្នកស្រីដែលក្រុមហ៊ុនមិនទាន់សាងសង់រួចរាល់បានខូចខាតមួយផ្នែកដូចជាបាក់ក្រូបាតទៀតសោតគឺស្រុតបាតនិងមានស្នាមប្រេះជញ្ជាំង អ្នកស្រីចង់ឲ្យអាជ្ញាធរខេត្តផ្ដល់ជាលិខិតជាក់លាក់ស្ដីពីគុណភាពផ្ទះស្របតាមបច្ចេកទេសដែលធានាពីគុណភាពត្រឹមត្រូវ ហើយក្រុមហ៊ុនសន្យាថាផ្ទះនេះនឹងស្អាតល្អបំផុតហើយរឹងមាំទៀតឥឡូវនេះអត់ទាន់នឹងបានឡើងនៅផងផ្ទះអត់ស្អាតបើសិនថាអត់មានកិច្ចសន្យាពីក្រុមហ៊ុនពីយើងអត់ទទួលយកទាំងអស់ផ្ទះនេះហើយក៏អត់ព្រមចាញ់ទៀតព្រោះតែក្រុមហ៊ុនចុះកិច្ចសន្យាថាកង់ត្រាប្រហែលឆ្នាំជាមួយជាប្រដ្ឋទៅពីយើងយក វិសុអាស៊ីសេរីបានអាចតាក់ទងតំណាងក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2 លោកកៅវ៉ាងអូដែលទទួលបន្ទុកសាងសង់លំនៅឋានជូនពលរដ្ឋទាំងនោះបានទេនៅថ្ងៃទី 7 កក្កដាព្រោះទូរស័ព្ទចូលពុំមានអ្នកទទួលលេខាធិការដ្ឋាននៃគណៈកម្មការដោះស្រាយផលប៉ះពាល់ខេត្តស្ទឹងត្រែងនិងជាអនុប្រធានរដ្ឋបាលសាលាខេត្តលោកម៉ែនគង់មានប្រសាសន៍ថាលទ្ធផលនៃការចាប់ឆ្នោតរបស់ពលរដ្ឋកន្លងមកពលរដ្ឋអាចដឹងពីលំនៅឋានតាមលេខរៀងថែមទាំងអាចតាមដានត្រួតពិនិត្យសកម្មភាពសាងសង់លំនៅឋានដោយក្រុមហ៊ុនលោកថាប្រសិនបើពលរដ្ឋរកឃើញភាពចន្លោះប្រហោងកន្លែងណាមួយតែកតិនការសាងសង់របស់ក្រុមហ៊ុនពលរដ្ឋអាចរាយការណ៍ជូនអាជ្ញាធរមូលដ្ឋានចំណែកអាជ្ញាធរមូលដ្ឋាននឹងជូនដំណឹងមកលេខាធិការដ្ឋាននៃគណៈកម្មការដោះស្រាយផលប៉ះពាល់ខេត្តដើម្បីជ្រាប
ជាងនេះទៅទៀតអាជ្ញាធរខេត្តនឹងជំរុញឲ្យក្រុមហ៊ុនទទួលបន្ទុកសាងសង់ជួសជុលឡើងវិញឲ្យស្របទៅនឹងគោលនយោបាយដោះស្រាយផលប៉ះពាល់ប្រសិនបើរកឃើញពីការខូចខាតនៃសំណង់ទាំងនោះពិតមែនលោកបញ្ជាក់ថាលេខាធិការដ្ឋាននៃគណៈកម្មការដោះស្រាយផលប៉ះពាល់បានសហការជាមួយអាជ្ញាធរមូលដ្ឋាននៅតំបន់នោះដើម្បីរាយការណ៍មកអាជ្ញាធរខេត្តជាបន្ទាន់ពីបញ្ហាដែលកើតមាននឹងភាពចន្លោះប្រហោងនៃសកម្មភាពសាងសង់គោលនយោបាយសំណង់គេនិយាយថារាល់សំណង់ទាំងអស់ទាំងសំណង់ជូនប្រជាពលរដ្ឋតាមគ្រួសារទាំងសំណង់សាធារណៈមានន័យថាដូចជាមណ្ឌលសុខភាពសាលាឃុំប៉ុស្តិ៍នគរបាលរដ្ឋបាលជាដើមត្រូវតែធានាគុណភាពក្រុមហ៊ុនសាងសង់ហ្នឹងក៏ត្រូវតែធានាគុណភាពជូនប្រជាពលរដ្ឋក៏ដូចជាជូនអាជ្ញាធរដែលទទួលខុសត្រូវតាមមូលដ្ឋាននីមួយៗប៉ុន្តែយើងមិនមានចែងថាត្រូវតែធ្វើកិច្ចសន្យាទេយើងមានចែងនៅក្នុងគោលនយោបាយហើយអ្នកភូមិបានដឹងថាលំនៅឋានដែលអាជ្ញាធរផ្ដល់ជូនពលរដ្ឋមានទំហំដីក្បាល20ម៉ែត្រគុណនឹង50ម៉ែត្ររួមទាំងទំហំផ្ទះបណ្ដោយ10ម៉ែត្រទៅទាំង7ម៉ែត្រមានបន្ទប់ទឹក2បង្គន់អនាម័យ1និងអណ្ដូងទឹកឬហៅថាអណ្ដូងស្នោបសម្រាប់ប្រើប្រាស់រួមជាងនេះទៅទៀតលំនៅឋានជាង100ខ្នងនៅអមសងខាងផ្លូវជាតិលេខ78ពីរាជធានីភ្នំពេញទៅខេត្តរតនគិរីដោយឡែកពលរដ្ឋចំនួន2ភូមិមកពីភូមិស្រែសំណុកនិងភូមិច្រប់ឃុំក្បាលរមៀសដែលរងផលប៉ះពាល់ពីការសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2តម្រូវមករស់នៅលំនៅឋាននេះស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលមន្ត្រីសម្របសម្រួលសមាគមអាត6ខេត្តស្ទឹងត្រែងលោកហូសំអល់លើកឡើងថាក្រុមហ៊ុនទទួលបន្ទុកសាងសង់ត្រូវទទួលខុសត្រូវរាល់ការសាងសង់ដែលធានាគុណភាពបច្ចេកទេសសំណង់ឲ្យច្បាស់លាស់លោកថាការទាមទាររបស់ពលរដ្ឋគឺជាមូលដ្ឋានយ៉ាងសំខាន់ដែលអាជ្ញាធរត្រូវយកចិត្តទុកដាក់និងជំរុញឲ្យក្រុមហ៊ុនផ្ដល់ជារបាយការណ៍ជាក់លាក់ស្ដីពីចំណាយគុណភាពសំណង់ដើម្បីឲ្យស្របទៅនឹងគោលនយោបាយដោះស្រាយផលប៉ះពាល់របស់រដ្ឋាភិបាលលោកបារម្ភថាគុណភាពសំណង់មិនមានបច្ចេកទេសត្រឹមត្រូវនឹងបង្កជាគុណវិបត្តិធ្ងន់ធ្ងរដល់ការរស់នៅរបស់ប្រជាពលរដ្ឋទៅថ្ងៃអនាគតលោកអំពីវនីអាជ្ញាធរខេត្តឬលេខាធិការដ្ឋាននៃគណៈកម្មការដោះស្រាយផលប៉ះពាល់ជំរុញឲ្យក្រុមហ៊ុនទទួលខុសត្រូវចំពោះលំនៅឋានសំណង់ឬមួយក៏ឲ្យឯកសារជាក់លាក់ណាមួយឲ្យទៅប្រជាពលរដ្ឋថានេះសំណង់ហ្នឹងគាត់ខាងក្រុមហ៊ុនឬមួយខាងអាជ្ញាធរខេត្តហ្នឹងគេធានាខុសត្រូវក្នុងរយៈពេល3ឆ្នាំឬ1ឆ្នាំឬ2ឆ្នាំអញ្ចឹងទៅដល់បើមានការខូចខាតអីឲ្យខាងក្រុមហ៊ុនឬមួយខាងអាជ្ញាធរខេត្តនឹងមកជួសជុលឲ្យឬមួយក៏ធ្វើឲ្យសារជាថ្មីអញ្ចឹងណាលោកហូសំអល់យល់ថាការសាងសង់លំនៅឋានជូនពលរដ្ឋដែលរងផលប៉ះពាល់គួរតែមានអ្នកជំនាញផ្នែកសំណង់ត្រួតពិនិត្យដោយឯករាជ្យពីគុណភាពសំណង់បច្ចេកទេសនិងសកម្មភាពសាងសង់ឲ្យត្រឹមត្រូវទើបអាចរំពឹងថាសកម្មភាពសាងសង់ទាំងនោះធានាបាននូវគុណភាពប្រសើរបន្ថែមពីលើនេះលោកថាសកម្មភាពសាងសង់របស់ក្រុមហ៊ុនអាចមានភាពចន្លោះប្រហោងច្រើនដោយសារតែអាជ្ញាធរមិនបានយកចិត្តទុកដាក់ត្រួតពិនិត្យសកម្មភាពសាងសង់និងការទទួលខុសត្រូវជាងនេះទៅទៀតក្រុមហ៊ុនទទួលបន្ទុកសាងសង់អាចជិះសេះលែងដៃបើអាជ្ញាធរប្រងើយកន្តើយសកម្មភាពសាងសង់របស់ក្រុមហ៊ុនតួលេខសមាគមអាត6ឲ្យដឹងថាក្នុងឃុំក្បាលរមៀសស្រុកសេសានមាន3ភូមិគឺភូមិស្រែសំណុកភូមិច្រប់និងភូមិក្បាលរមៀសត្រូវជម្លៀសចេញពីលំនៅឋានក្នុងនោះពលរដ្ឋរស់នៅភូមិច្រប់យល់ព្រមចាក់ចេញទាំងអស់ចំណែកពលរដ្ឋរស់នៅភូមិស្រែសំណុកនៅសល់តែមួយគ្រួសារទេដែលមិនព្រមចាក់ចេញនិងមិនព្រមទទួលសំណងដោយឡែកភូមិក្បាលរមៀសនៅសល់ 30% មិនព្រមចាក់ចេញក្នុងចំណោមពលរដ្ឋជាង100គ្រួសារខ្ញុំម៉ែនសុធីវិសុអាស៊ីសេរីពីខេត្តស្ទឹងត្រែងជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានបញ្ចប់លោកហូវ៉ាន់តំណាងរាជគណៈបក្សសង្គ្រោះជាតិបញ្ជាក់ថាគណៈបក្សសង្គ្រោះជាតិនឹងធ្វើកិច្ចការកិច្ចប្រជុំរដ្ឋសភាដើម្បីពិភាក្សាសេចក្តីព្រាងច្បាប់អង្គការសមាគមនៅថ្ងៃពុធនេះចាលោកហូវ៉ាន់ដែលជាប្រធានគណៈកម្មការអង្កេតបោសសម្អាតនិងប្រឆាំងអំពើពុករលួយនៃរដ្ឋសភាផងដែរនោះបានមានប្រសាសន៍បន្តថាការធ្វើកិច្ចការនេះគឺដើម្បីជំរុញរដ្ឋសភាបញ្ជូនសេចក្តីព្រាងច្បាប់នេះទៅទីស្តីការគណៈរដ្ឋមន្ត្រីវិញដើម្បីកែតម្រឹងមាត្រាមួយចំនួនដែលប៉ះពាល់ដល់សិទ្ធិសេរីភាពរបស់អង្គការសង្គមស៊ីវិលនិងដើម្បីអង្គការទាំងនោះមានឱកាសគ្រប់គ្រាន់ចូលរួមផ្ដល់អនុសាសន៍កែលម្អលើសេចក្តីព្រាងច្បាប់នេះចាតំណាងរាជគណៈបក្សសង្គ្រោះជាតិប្រចាំមណ្ឌលស្វាយរៀងអញ្ជើញប្រធានគណៈកម្មការចម្រុះព្រំដែនកម្ពុជាឲ្យទៅពិនិត្យមើលបង្គោលព្រំដែនកម្ពុជាលេខ202និងលេខ203នៅខេត្តស្វាយរៀងដែលនៅប្រទីនបន្ទង់គ្នាចាភាពមិនច្បាស់លាស់នេះនាំឲ្យមានការប៉ះទង្គិចគ្នារវាងបរតខ្មែរជាមួយនឹងបរតនិងអាជ្ញាធរវៀតណាមនៅចំណុចភូមិថ្លុកថ្មីឃុំថ្នោតស្រុកកំពង់រោកាលពីចុងខែមិថុនាមន្ត្រីបកប្រឆាំងអះអាងថាតំណាងរាជបកកាន់អំណាចគម្រាម5អំពើហិង្សាប្រសិនបើតំណាងរាស្ត្រណានៅតែមានការរឹងទទឹងក្នុងការផ្ដល់បទសម្ភាសន៍ដល់ក្រុមអ្នកសារព័ត៌មានក្នុងបរិវេណមន្ទីររដ្ឋសភាដោយពុំមានការអនុញ្ញាត
លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរសម្រាប់ពេលនេះចាប់តែប៉ុណ្ណេះចា៎នាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់របស់វិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា